ើរឿងខុសនឹងវាចេះគេហៅថាអ្នកបួសនឹងមាន6ប្រភេទឧបកៃលៃកាបួសហើយលេងហ្មងមិនសូវអ្នកខ្វល់ខ្វាយរឿងរៀនធម៌រៀនអាទេមើលកន្លែងណាស្ងាត់ត្រូវបាញ់ឃ្លីបាញ់ទៅត្រូវតតស្័យតតទៅចូលដេញបន្លែងគ្នាវាវទៅវាវមកតសរពហិបុកប៉ាំងសឡប់យកទៅពេទ្យទាំងយប់អាហ្នឹងគេហៅថាបួសលេងអបតុសិកាបួសហើយទ្រុសសិលទ្រុសសាសនាអញជឿទេព្រះសំដែងអញ្ចឹងមិនត្រូវទេអើលោកនេះទេអញ្ចឹងមិនត្រូវទេអញ្ចោះអញ្ចឹងអញ្ចោះមិនស្ដាប់មិនជឿមិនរៀនទៅប្រព្រឹត្តខុសអាហ្នឹងទ្រុសសិលទ្រុសសាសនាឯបួសទី3អបមុយិកាបួសល្ងិតល្ងងអាហ្នឹងតតែហ្មងកបតេអចិន្នកបោគ្រូអញធ្វើម៉េចអញធ្វើតាមដូចអ្នកបង្រៀនសេះអញ្ចឹងអ្នកបង្រៀនសេះនឹងគ្រូនឹងគាត់ខូចជើងដើរបាក់ថ្មែលបាក់ថ្មែលបង្រៀនសេះអាសេះវារៀនតាមដើរបាក់ជើងតាមតាមប៉ិតសេះមិនបាក់ជើងទេវាធ្វើតាមលោកគ្រូខ្លះពំបួសបួសហើយទៅគិតតែវាយកតាមគ្រូអញទេអាខុសត្រូវអាមិនដឹងទេចូលភាសាថ្ងៃនេះកវរណាថ្ងៃនេះឧបោសថ្ងៃនេះតាមមនុស្សឃើញទៅបានគេនិយាយពីគ្រូសបកអលឹកនិងគ្រូបាក់ភ្លុះអាគ្រូសបកអលឹកនឹងពីដើមគាត់ឈឺប្រកែអាលោកកើតជំងឺឈឺប្រកែនឹងគេហៅកើតប្រកាំងហើយអាកើតប្រកាំងទៅវាក្តៅខ្លាំងវាឈឺប្រកែក្តៅដល់ប្រកាច់យោដល់តែលោកក្តៅខ្លាំងពេកទៅទម្លាប់លោកតែបានអាអលឹកនឹងលោកពុះវាឃ្វាលយកសាច់ចេញអស់នៅសល់អាសបកនឹងលោកពាក់ស្អំប្រកែលោកអាពាក់ទៅវាតិចស្អំប្រកែលោកញោមណាធ្វើតែអញ្ចឹងដល់តែលោកសកុតបាត់ទៅលោកគ្រូក្រោយឡើងសត្រីចលេងអាម៉ូតនឹងដែរលោកក្រោយនឹងអត់ឈឺប្រកែអីទេប៉ុន្តែចំណាំទៅសត្រីចគេបានអលឹកគេតែងតែពាក់អញ្ចឹងហើយអញ្ចឹងឲ្យតែបានអលឹកមកពុះខ្វោកខ្វៀលចេញអស់ពាក់ប្រកែលឹកអង្គុយមកសបកតាមសត្រីចមុនណាអានឹងគេហៅថាលោកគ្រូសបកអលឹកចេះតែតាមទៅខុសត្រូវអីមិនដឹងណាលោកគ្រូនឹងកាន់ឈើច្រត់ដើរទៅថ្មែលថ្មែលអញ្ចឹងឯងធ្វើតាមដែរលោកគ្រូបាទភ្លុះលោកតាពីមុននឹងបាទលោកភ្លុះហើយតែឆាន់ហើយលើកបាទនឹងយកមកប្រចាំងថ្ងៃមើលចង់ដឹងថាវាភ្លុះប៉ុណ្ណាលោកសកុតបាទទៅលោកឯនេះឡើងក្រោយមកបាទលោកអត់ភ្លុះទេប៉ុន្តែលោកមិនដឹងរឿងឲ្យតែឆាន់ហើយលើកបាទយកមកមើលអញ្ចឹងសិនទម្លាប់ស្ទាញមុនគេធ្វើអញ្ចឹងអញ្ចឹងតែឆានហើយលើកបាទយកមកមើលអញ្ចឹងទៅអានឹងគេហៅលោកគ្រូបាទភ្លុះអស់មួយជាតិអញ្ចឹងទៅអានេះគេហៅថាបួសនឹងល្ងងខ្លៅឧបមយិកាបួសទី4គេហៅថាអចិន្នសម្បត្តិសំទ្របបានបួសហើយប្រមូលវិជ្ជាចិត្តកចប់កចប់បើញោមញោមទៅលេងបើថាឲ្យបរិយហែកមើលទៅសិតតែផ្សិតទៅបើថាតែឲ្យមកមកកចប់នឹងហួរដលេបាត់ទៅភេសជ្ជៈឯនោះទឹកដោះគោគោះឆောင်းឡើងមិនក្រហមទេឡើងលឿងហ៎បាទញោមណាខុសដលេចិត្តតែពីនសំទុកដាក់ស្វាយចេញអីតលប្អូនតលស្វិតបានឲ្យគេអានឹងសំសំច្រើនហ្នឹងស្រួលគ្មានទៅណាទេកលាតជីងចក់ហ្នឹងគាត់នឹងក៏មិនដឹងដែរហើយបួសទី5នោះគេឲ្យឈ្មោះថាឧបជីវិកាបួសចិញ្ចឹមជីវិតបាច់ខ្វល់បត្រៃ3ដកជាប់គុករងទុកនៅក្នុងទួមិនជាប់ទៅរៀនធម៌សូត្រមន្តធម៌បានស្គាល់ធម៌ឆានប៉ុណ្ណឹងបានរួចខ្លួនបានទទួលចង្ហាន់បានអសូត្រមន្តបានក្រងប្រពុតតដីការបញ្យលអាមិនអាមិនអត់មានដឹងអាហ្នឹងដូចតងុយតអ៊ូចុងគាត់ថារៀនធម៌សូត្រដោលុយចាយដោបាយឆានតែប៉ុណ្ណឹងបានណា
5យ៉ាងនេះសរោហើយបួសនឹងអត់បានបុណ្យទេហើយបួសទី6ឯណោះគេហៅថាឧបនិស្សរណាបួសឲ្យអាលាស់ខ្លួនចេញចាក់ហុកអាហ្នឹងបួសនឹងបានត្រឹមត្រូវខ្ញុំកណាឆ្លោយប៉ុណេះប្រគុណម្ចាស់5ខាងដើមនឹងមិនដឹងរើសយកមួយណាទេសូមនិមន្តចុះសូមជ្រាបសាធុ5ខាងដើមខ្ញុំកណាអត់អាចទទួលយកបានយកមកបដិបត្តិទេហើយបើមួយខាងក្រោយដោយអនុថែលើកឡើងហើយឧបនិស្សរណាអានឹងបួសដើម្បីរួចចាកទុកប្រព្រឹត្តទៅតាមធម៌ទៅតាមវិន័យហើយជនអ្នកបួសនឹងទៀតអនុថែអ្នកបួសទៅតាមធម៌ទៅតាមវិន័យតាមពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ពុទ្ធធានអនុញ្ញាតនឹងតើបួសត្រឹមត្រូវនឹងនៅក្នុងពុទ្ធសាសនានឹងមានប្រមាណទៅដែរសូមអនុថែវិសជ្ជនីបួសដែលត្រឹមត្រូវនឹងឯងមួយនឹងឯងបុះដែលត្រឹមត្រូវគឺមានតែមួយទេឧបនិស្សរណាបុះដើម្បីរលាស់ខ្លួនចេញចាក់ធប់ប៉ុន្តែមកពីយើងចេះតែបំបែកទៅចេះបំបែកទៅចុះខ្ញុំណាឥឡូវខ្ញុំបកករណាមិនបាច់រៀបរាប់ច្រើនទេការបំបែករបស់មនុស្សយើងអ្នកខ្លះគេថាបុះនឹងជួយជាតិខ្លះថាបុះនឹងជួយសាសនាខ្លះថាបុះនឹងយកបន់ខ្លួនឯងខ្លះថាបុះនឹងសងគុណឪពុកម្ដាយមានបួសមួយទៀតនោះគេហៅថាបួសលាបណន់បួសលាបណន់ហ្នឹងចេះនិយាយតានឹងមកបុណ្យក្នុងវត្តហ្នឹងបែបបុណ្យលោកគួយសុំឲ្យស្អីណាថាឧបមាថាអើសុំប្រាថ្នាឲ្យបានកូនមួយហើយតើបានកូនមួយបួសស្វាយជួនកាលជាពាក់លុយគេនៅគេជាពាក់លុយគេមិនសងមកបែបបុណ្យណតាថាធ្វើម៉េចឲ្យទៅកយោលុយមកសងខ្ញុំនឹងបួសប្រាប់ដល់ដល់គេសងមែនគាត់មកបួសមែនបានពីថ្ងៃមួយអាទិត្យសឹកទៅវិញបាទអាហ្នឹងគេហៅបួសលាបំណន់ហើយបួសដែលជាឧបនិស្សរណាហ្នឹងគឺបួសហើយរៀនសូត្រដែលបួសត្រឹមត្រូវហ្នឹងបួសរៀនសូត្រជួយជាតិជួយសង្គមជួយសាសនាប្រគុណម្ចាស់ហេសំដែងបានប៉ុណ្ណេះមិនដឹងថាខុសថាត្រូវទេប្រគេនទៅប្រគុណម្ចាស់វិញបើលើសពេកច្រាប់ចាញ់បើខ្វះកំពេញឲ្យកំពង់ញាត់ឲ្យណែនផងសូមជ្រាបសាធុអនុខែឆ្លាតមែនប្រគេនអនុខែប្រគេនពួរសូមឲ្យបួលរហូតប្រកែឆ្លើយបញ្ហាធម៌អញ្ចឹងហើយបើទៅប្រភេទនឹងរៀងគៀមខ្លាចង្ការនឹងរៀងខ្លីទៅទៀតរួចបើទៅចង្គង់ដូចសេកភ្នែកដូចមាន់ព្រៃរួចដំណើរដំរីសំដីនឹងក៏ល្អទៀតហើយឆ្លើយបញ្ហាអាធននឹងក៏បរោះទៅទៀតអញ្ចឹងឃើញថាត្រឹមត្រូវហើយញាតិញោមទៅតាមបំណងប៉ងប្រាថ្នារបស់ខ្ញុំគូណាចង់បានរឿងបួសត្រឹមត្រូវប្រព្រឹត្តប្រតិបត្តិនៅក្នុងធននៅក្នុងវិន័យតែឆ្ងល់ទៅទៀតមូលហេតុអីបានជាអ្នកបួសមុនដំបូងនេះកោសកោអីរួចហើយនឹងមានកសែងស្ពាននៅស្លៀកហូលស្លៀកប្រមួងអីហ្នឹងឯងដែលគេហៅថានៀនៀហ្នឹងឯងមើលពីថានៀនៀហ្នឹងបានមកពីណាសូមអនុថែវិសជ្ជនីពាក្យថានៀនៀហ្នឹងបានមកពីវចនានុក្រមសូមនិមន្តជ្រាបពាក្យថានៀបានមកពីវចនានុក្រមអញ្ចឹងវចនានុក្រមនឹងសម្ដែងថាម៉េចមានន័យដូចម្ដេចដែរពាក្យថានៀនឹងសូមរតនិមន្តខ្ញុំកណាមុននឹងឆ្លោយប្រគេនសូមសួរសំណួរដេចគុណមួយវិញព្រោះមិញនឹងប្រគេនពខ្ញុំកណានឹងឲ្យបួសរហូត
អត់អីទេទទួលបានប៉ុន្តែខ្ញុំកណាហ្នឹងសូមបែងចែករំលែកគេហៅថាវប្បធម៌ចែករំលែកហ្នឹងលោកគ្រូផ្ដាំមកថាបើបានអីយើងត្រូវចែកគ្នាកុំឲ្យក្បត់គ្នាឥឡូវបើខ្ញុំកណាបានរបស់ល្អបែងចែកប្រគុណម្ចាស់ដែរប្រគេនតខ្ញុំកណាបួសរហូតអញ្ចឹងយើងចែកគ្នាខ្ញុំកណាក៏វេប្រគេនប្រគុណម្ចាស់ដែរប៉ុន្តែមិនជូនប្រគេនតឲ្យបួសរហូតទេប្រគេនតឲ្យបួសតែម្ដងហ្នឹងបានហើយកុំបាច់សឹកអីទេចេះហើយបើបួសតែរហូតហ្នឹងឧបជាលបលណាស់បួសតែម្ដងហ្នឹងបានណាហើយសូមប្រគេនសំណួរឲ្យចេះជួយឆ្លើយកំភ្លឺឲ្យខ្ញុំកណាបន្តិចបានខ្ញុំកណាឆ្លើយវិញគេថាបួសតូចបួសស៊ីនំបួសធំបួសសំទ្របបួសចាស់ចិត្តងប់បួសសំមេនអាហ្នឹងអាម៉េចដែរទៅប្រគុណម្ចាស់សូមនិមន្តជួយបួសតូចបួសស៊ីនំអាហ្នឹងតើតើសួរលោកណែនតូចតូចបួសខ្ញុំកណាបួសធំហើយលោកណែនតូចតូចបានដឹងឆាន់នំនឹងឆាន់យ៉ាងម៉េចហើយបួសធំនឹងបួសសំទ្របអាហ្នឹងតើតើលសួរលោកគ្រូសុខាចបានលោកដឹងហើយបួសចាស់ងប់នឹងបួសមើលមែនអាហ្នឹងតើតើទៅសួរលោកតាចាស់ចាស់នោះបានដឹងហើយខ្ញុំកណានឹងអត់ដឹងឯងអញ្ចឹងឆ្លើយមកបានប៉ុណ្្នឹងហើយបើអនុថែចង់ដឹងប្រកេនអនុថែឆ្លើយព្រះអង្គឯងហើយបើចង់ដឹងលើសពីនឹងទៅទៀតអនុថែមន្តទៅសួរលោកម៉ែនទៅដឹងហើយឆានយ៉ាងម៉េចតោមរតននិមន្តអាដែលបើចង់ដឹងអនុថែឆ្លើយខ្លួនឯងហើយបើឆ្លើយខ្លួនឯងអញ្ចឹងដដែលចាំបាច់សួរធ្វើអីណោះអញ្ចឹងបើឲ្យខ្ញុំកណាឆ្លើយខ្លួនឯងចំនួននេះហ្នឹងมันអត់ទៅហើយទេគេថាបួសតូចបួសស៊ីនំបួសធំបួសសំទ្របហេចំនួនហ្នឹងផ្អាប់ទុកសិនទៅចុះប្រហែលជា2-3ចំនួនក្រោយទៀតប្រគុណម្ចាស់ឆ្លើយប្រគេនណាឥឡូវខ្ញុំកណាព្រមឲ្យជាពាក់មិនបាច់ទាកាយទេប៉ុន្តែ2-3ចំនួនក្រោយទៀតមុខប្រគុណម្ចាស់ឆ្លើយប្រគេនណាស់នេះមានន័យថាអ្នកដែលប្រព្រឹត្តល្អអ្នកនឹងសរសេរអសនណដាក់ស្រអានឹងកមាន2-3បែបមកបែបពោះដែលស្ដាច់ពោះធំជាងគេដែលយើងឃើញនានឹងសពថ្ងៃដេកនៅតាមប្រកាន់ដៃពហិយប្រកាន់ដៃចដាលពហិយនឹងឃើញនានឹងដែរអានឹងពួកសត្វនេះនេកៈនឹងសត្វស្ដាច់ពោះមកបែបគេហៅថានេតរាជនេមកបែបទៀតពពួកទេព្តាទេព្តាដែលធ្វើអំពើជាប្រទេព្តាកាចគេហៅថានេកូវៀនេទីវៀទេព្តាមួយចំនួនហ្នឹងគឺទេព្តាកាចកាចដែរមានតួនាទីដូចយមបាលអញ្ចឹងដើមលើយាយតានឹងរាល់ថ្ងៃត្រកមនុស្សនេះគេឲ្យកើតមកហ្នឹងគេឲ្យខិតខំធ្វើបងដើម្បីអនាគតទៅកើតជាមនុស្សទៀតហើយបើកើតមកជាមនុស្សហើយមិនបានធ្វើបុណ្យទេមកក៏ធ្វើបាបទៅនរោឲ្យពួកហ្នឹងឆាប់ប្រមូលយកទៅហើយអញ្ចឹងបានញោមចាំលោកមើលណាណាល្មិលគុណឪពុកម្ដាយមិនសូវមានបុណ្យមានអីក្នុងខ្លួនអាយុមិនវែង
ច្រើនតែមិនទាន់ដឹងអីផងស្រាប់តែដាក់ទង់សបាក់អានឹងមកពីអីគេទុកនៅវាអត់ចំណេញនាំជាទៀតដៃគេចេះតែប្រមូលទៅហើយអានឹងពួកនាគមកក្រុមនឹងពពួកទេវតានាគដែលក្នុងបល័យទុធនាគោវានាគទីវាហ្នឹងណែពពួកទេវតានាគហ្នឹងហើយដែលប្រហែលជាមានរឿងដូចជារឿងនាងស្រីសរឈរនេះប្រវត្តិកើតខេត្តកំពង់ចាមស្រុកស្រីសន្ធរហ្នឹងស្រុកស្រីសន្ធរហ្នឹងមកពីស្រីសរឈរស្រីសរហ្នឹងគឺទេវតានាគហ្នឹងប្រែកលាទេមកឈរចំណាកន្លែងវត្តពហិសួរសពថ្ងៃហ្នឹងហើយស្ដេចហ្នឹងធ្វើដំណើរតាមទន្លេទៅឃើញនាគនឹងប្រែកលាជាស្រីសរនឹងយូរទៅស្រឡាញ់ក៏តដឹងបាននាងនាគនឹងមកកាទៅបានកូនមកជាបតុមសូរវងហើយនឹងពញារោងនោះនៅក្នុងរឿងដេកជោងដំដិនជាដើមនោះក៏អីចឹងប្រហែលជានាគនឹងហើយដែលប្រភពនាំឲ្យកើតប្រទេសកម្ពុជាជារឿងប្រវត្តិសាស្ត្រថាបឋោងនាងនាគហើយនាងនាគដែលកើតមកនោះគឺមិនមែនសត្វនាគទេគឺនាគជាទេវតានឹងឯងនេះនាគមួយបែបឯនាគមួយបែបទៀតដូចជាបល័យថាហត្ថនាគោពុទ្ធនាគោប្រពុតជានាគតម្រៃនាគបានន័យថាតម្រៃនឹងមានចិត្តគំនិតល្អប្រពុតនឹងធ្វើល្អមនុស្សណាដែលធ្វើល្អគេហៅថានាគមិនមែនដូចមានពាក្យចចាមអារាមថាអេពីដើមនឹងមានសត្វនាគមួយមកសុំព្រះអង្គបួសហើយព្រះអង្គមិនឲ្យបួសទេថាសត្វដេរឆានមិនឲ្យបួសហើយអញ្ចឹងនាគនឹងក៏ផ្ដាំទុកថាបើមិនឲ្យបួសទេសុំឲ្យអ្នកណាដែលប្រុងបួសនឹងដាក់ឈ្មោះខ្លួនថាជានាគអញ្ចឹងទៅបានជាវាជាប់គេហៅថានាគនឹងអានឹងរឿងនិទានចចាមអារាមមកទេក្នុងកាពីពុទ្ធសាសនានាគនឹងមិនមែនសំដៅទៅលើសត្វនាគមកបួសទេគឺមនុស្សមកបួសប៉ុន្តែប្រព្រឹត្តល្អចេះបានណាប៉ុណ្ណឹងឯងប្រគិនប្រគុណម្ចាស់លក់មើលទៅដូចសំឡោអីចឹងបើឆានកើតមុនឆានទៅបើឆានមិនកើតទេថែមម្ទេសមកក្តាប់ទៀតទៅសូមនិមន្តជ្រាបសាធុថែមម្ទេសមកក្តាប់ទៀតខ្លាចអនុខែនឹងឆានជាមួយខ្ញុំកណានឹងកើតឥឡូវដំណើរដើមតូននៃរឿងនេះនឹងមកពីអ្នកនឹងប្រព្រឹត្តប្រតិបត្តិល្អលះបងភេទដល់ថោកទៀតណាមាគៈមាគៈនឹងប្រែថាអ្នកដល់ប្រសើរញាតិញោមអញ្ចឹងលះបងពីដើមមកធ្លាប់តែប្រព្រឹត្តអំពើអាក្រក់ឬក៏នៅភេទដល់ថោកទៀតឥឡូវលះបងភេទដល់ថោកទៀតចូលកាន់ឧត្តមភេទបួសក្នុងព្រះពុទ្ធសាសនាត្រោតត្រង់ប្រដាប់ស្បងស្បៃត្រៃជីវោប្រព្រឹត្តនៅធម៌ដល់ប្រសើរដូចអនុថែលើកឡើងបាញ់មិញអញ្ចឹងហើយមួយចំណុចទៀតនោះនេះអឹងវាតកតនឹងញាតតែឧបសម្បទានឹងដែរអាយ៉ាងនេះកោនោះណាសោតញាតតែឧបសម្បទានឹងក៏វាមានឈ្មោះនេះនឹងមួយដែរហើយនេះនៅក្នុងនឹងឧបសម្បទាចានឹងយកពាក្យនេះនឹងមកដាក់ក្នុងពេលសោតញាតឧបសម្បទានឹងដើម្បីឲ្យងាយស្រួលពីព្រោះថាពីដើមអ្នកបួននេះមិនមានឈ្មោះផ្សេងផ្សេងគ្នានេះឈ្មោះកនេះឈ្មោះខនេះឈ្មោះគហើយពេលដែលចូលបួសក្នុងព្រះពុទ្ធសាសនានឹងសោតញាតនឹងវាពិបាកសោតណាស់គ្រូសោតសោតម្ដង2អង្គ3អង្គអញ្ចឹងវាពិបាកបាទមួយឈ្មោះកមួយឈ្មោះខអញ្ចឹងមុននឹងចូលបួសគេត្រូវតែដូរឈ្មោះចេញសិនដាក់ឈ្មោះនាគៈមាគៈអញ្ចឹងទៅមានព្រះមហាកស្សបៈជាដើមណាលោកសន្តមត់អញ្ចឹងទៅក៏
សន្និបាតឈ្មោះថានីឲ្យតរណាចូលបួសមុខពុទ្ធសាសនាហ្នឹងពេលដែលបួសឧបសម្បទាជាភិក្ខុហ្នឹងមុននឹងឡើងជាភិក្ខុហ្នឹងគេដាក់ឈ្មោះថានីហ្នឹងដើម្បីងាយស្រួលក្នុងសោតញាត់ឧបសម្បទាហ្នឹងផងដែរអញ្ចឹងខ្ញុំកូណាអាត្មានឹងស្ដាប់អនុថែសម្ដែងរៀបរាប់នឹងបានហើយហើយអនុថែឆ្លើយសំណួរនឹងខ្ញុំកណាទទួលយកបានហើយតែខ្ញុំកូណានេះជាពាក្យសំណួរអនុថែដែលបានសួរនេះបួសតូចបួសស៊ីនំនឹងហើយបួសធំបួសសំទ្របគេថានឹងមានខុសអីញាតិញោមពីព្រោះថាបួសតូចនឹងបើមិនឆាន់នឹងបានអីនឹងប្រព្រឹត្តធម៌តែកើតបើអត់ចង្ហាន់មិនសង្កត់តែទេហើយបើមិនអត់នំឆាន់កើតទេអញ្ចឹងត្រូវតែមាននំឆាន់តែក្នុងទីនេះលោកសំដៅយកអញ្ចែញោមបួសតូចនឹងណាមិនមែនបួសហើយទេបួសតូចនឹងស៊ីនំនឹងអីគឺខំប្រឹងសិក្សារៀនសូត្រនៅចំណេះវិជ្ជាធម៌អាសិក្ខាវិន័យទៅតាមពុទ្ធសាសនាហើយពុទ្ធសាសនាយើងសប្តាហ៍ថ្ងៃនេះមានសិក្សារៀនសូត្រនៅក្នុងពុទ្ធិកៈបឋមសិក្សាត្រទី1ត្រទី2អញ្ចឹងទៅអញ្ចឹងបួសតូចតូចហ្នឹងត្រូវតែសិក្សារៀនសូត្រណាមិនបួសហើយដល់មកបិណ្ឌបាតឆានហើយសឹងអត់ទេបួសគេរៀនគេសូត្រអញ្ចឹងឆានគឺប្រឹងប្រែងសិក្សារៀនសូត្រនៅចំណេះវិជ្ជាហើយមួយទៀតបួនសំទ្របនឹងសំទ្របអីសំនៅអរិយទ្រព្យ7ប្រការនោះមានសទ្ធាសីលៈចក្ខុបញ្ញាជាដើមដែលប្រពុតព្រះអង្គទ្រង់ប្រកាសសម្ដែងហ្នឹងមិនសំទ្របនឹងលើសូត្របួធំបួនសំទ្របនឹងប្រមូលទ្រព្យសម្បត្តិឲ្យច្រើនទុកដាក់ក្នុងកុដិកម្ពុជាទៅណាអានឹងអត់មែនអញ្ចឹងទេណាបួគេសំសំនៅអរិយទ្រព្យដល់ប្រសើរ7ប្រការហើយខ្លួនឯងនឹងអត់មានយកស្អីទេពេលដែលស្លាប់ទៅគឺយកនៅទ្រព្យដល់ប្រសើរ7ប្រការហ្នឹងឯងសធាសីលៈចក្ខុបញ្ញាជាដើមឡើងទៅអាហ្នឹងហើយបួសហ្នឹងបួសសម្លឹងមើលអីមើលមែនទេអនុថែទួខ្ញុំកណាមិញសម្លឹងមើលមែនហ្នឹងឯងមើលឲ្យប្រកបទិសដៅដែលត្រូវទៅគួរក៏បីទៅកន្លែងណាសម្លឹងឲ្យមែនទេធម៌អាសិក្ខាវិន័យដែលខ្លួនឯងខំប្រឹងណែបួសហើយនេះត្រូវខំប្រឹងសិក្សាសង្កេតពិនិត្យនៅក្នុងធម៌នៅក្នុងវិន័យដែលខ្លួនឯងបានបួសហ្នឹងឯងសម្លឹងឲ្យពិតប្រកបទៅនឹងខ្ញុំគូណាឆ្លើយប៉ុណ្ណឹងតែខ្ញុំកណាដឹងថាអនុថែហ្នឹងមិនមែនមិនចេះទេអនុថែនេះឆ្លាតណាស់ក៏ប៉ុន្តែចង់សាលរងមហាថែហ្នឹងចេះមិនចេះឥឡូវបើអនុថែចង់ឆ្លើយបំពេញបន្ថែមទៀតក៏បានហើយបើអនុថែមិនឆ្លើយបំពេញបន្ថែមទៀតទេខ្ញុំកណានឹងសួរតទៅទៀតនិយាយពីរឿងបួសក្នុងពុទ្ធសាសនាហ្នឹងបួសភិក្ខុក៏ដូចជាបួសសាមណេរមុនដំបូងព្រះអង្គអនុញ្ញាតឲ្យបួសជាសាមណេរនឹងមានអាយុប្រពន្ធណាកំណត់យ៉ាងម៉េចដែរអនុថែទោមរតនីមុនឆ្លើយបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនពេលគាត់ទៅបួសតូចបួសស៊ីនំហ្នឹងតាមខ្ញុំកណាគិតមើលថាមកពីបួសទៅនំច្រើនឃើញនំច្រើនមកជាមួយម៉ែខែជុំហ្នឹងឃើញនំច្រើនពេកហែងដូចជាចង់ដែរនំចាស់គាត់គិតមើលនេះនោះដូចស្រួលបាទទៅវត្តនំច្រើនណាតែមើលស្អែកទៅលោកមើលមួយថ្ងៃទៀតគឺថ្ងៃនេះច្រើនជាងម្សិលមិញទៀត
មានអីធ្វើការងារបន្តិចបន្តួចសបូននំឆាន់តាហើយយល់ឲ្យចឹងទេដឹងបានមកបួសឥឡូវប្រគន់ម្ចាស់ថាអត់ទេនំរបស់លោកនេនហ្នឹងគឺចំណេះវិជ្ជាហើយចឹងចំណេះវិជ្ជាហ្នឹងគឺជានំឯលោកធំហ្នឹងបុណ្យកុសលគឺជាទ្រព្យឯលោកចិត្តងប់ហ្នឹងពិចារណាមរណាសតិពិចារណាធម៌ជាមរតកឯណោះសោះហើយយើងមិនដឹងមែនតើស្មានតបួសតូចបួសទីនំមែនឥឡូវប្រគន់ម្ចាស់ជួយបកស្រាយប៉ុណ្ណឹងទៅមានអីភ្លឺច្បាស់ស្លាស់ចាប៉ុន្តែដែរខ្ញុំកណាបកស្រាយនេះមិញមិនទាន់អស់អីប្រគន់ម្ចាស់ថែមមកហ្នឹងគឺចោមមកតាមពិតក្នុងបត្រៃបៃដកឲ្យចឹងមែនពីព្រោះថាក្នុងពុទ្ធសាសនាគេត្រូវតដោឈ្មោះបានមានបល័យសោតហើយឈ្មោះគៀឈ្មោះថោឈ្មោះអីអញ្ចឹងទៅទៅសោតតែមិនបល័យយត់មានអញ្ចឹងបានគេដោដាក់នាគៈហ្នឹងសនុកគេបញ្ចូលបល័យសោតហើយសួរទៀតពីដំបូងព្រះអង្គបញ្ញត្តិអាយុប្រមាណ15ឆ្នាំបានឲ្យបួសនេនសូមនិមន្តជ្រាបចាប់បដោយមើលលោកណែនតូចតូចតែយ៉ាងយេទៅកំទុកមើលអង្គណាស់អត់លើបាក់សេរីមិនដាច់លឺលឺខាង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 រហូតគេសេរីដាច់ឲ្យលឺស្មាកុំឲ្យមានអេកូសោះបិទអេកូទាំងអស់ចាំយកទៅកាត់តណាមកដែរមកដែរវាដូរមិនសិនមិននិយាយមកតែលើទេមកទៅចាំសិនគាត់មិនចាំសិនដូចកាត់តបាត់អត់ទីបាត់អេកូហ្នឹងមិនបើអេកូទេសេរីនិយាយឋានថយអញ្ចឹងមីក្រូអត់ស្រួលតាប់អត់បានចាលឺណាត្រង់បញ្ញត្តិក្រោមអាយុ15ឆ្នាំមិនឲ្យបួសសាមណេរទេអនុថៃឆ្លើយបាញ់មិញអញ្ចឹងលោកនេនណាតូចតូចក្រោម15ឆ្នាំក៏បួសមិនកើតទេមានអង្គណាក្រោម15ឆ្នាំរត់មានអញ្ចឹងឆាប់បួសអត់បានទេពីពុបអនុថៃលើកឡើងថាបួសមិនបានហើយចឹងខ្ញុំកណ្ដាលតាមមើលទៅដូចជាឆ្ងល់ថាបួមិនបានចុះមិនបានជាគេបួរាល់គ្នាសាមណេរតូចតូចក៏បួបានដែរតើវាយ៉ាងម៉េចអនុថែសោមរតនិមន្តឆ្លើយមិនធម្មតារាសីប្រគុណម្ចាស់ប្រគ្រូសន្តិវ័នឮតែតាមវត្ថុរាល់ថ្ងៃមកថ្ងៃនេះដាច់ម៉ាស៊ីនផងដាច់ភ្លើងផងរាសីប្រកែមែនចេញសិតទៅទឹកហូក៏ខ្លាក់មកប្រហែលជាឆ្លងភ្លើងមកគេខុយអស់ហាអីចា
ប្រគុណម្ចាស់ថាអញ្ចឹងតាំងលោកមានអាយុក្រម5 10ឆ្នាំអង្គុយយំមកលើហើយឯងសង្ឃឹមថាបានបួសឥឡូវលោកថាលែងឲ្យបួសតាមពិតទៅពីដំបូងមកបួសអត់បានមែនមានថ្ងៃមួយនោះញោមឧបថករបស់ព្រះអានន្ទជាតកើតជំងឺស្លាប់អស់លីងដល់ស្លាប់អស់ទៅវានៅសល់កូនកព្រាហ្នឹងតូចតូចហើយកូនកព្រាហ្នឹងដឹងទៅឯណាឥឡូវថាបើនឹងយកមកអញ្ចឹងលោកមានអីអញ្ចឹងបើអត់មានអង្គជាព្រៃឯងផងអត់មានព្រះខែឯងផងហើយបើសិនជាឲ្យពោះទៅដើមមិនបានគេលេចកើតខ្លះទៅរៀនសូត្រទៅអាចរស់បានប៉ុន្តែអាយុវាមិនទាន់គ្រប់15ផងនឹងយកមកធ្វើម៉េចបើព្រះមិនឲ្យចំពោះចេះតែយំទៅកូននឹងដល់ទៅរឿងនឹងលោកអាណិតណាស់ដឹងតំណឹងដល់ព្រះពុទ្ធបានផងត្រង់គេហៅថាឬឡើងវិញឬរដ្ឋធម្មនុញ្ញព្រះអង្គនឹងឡើងវិញឬវិន័យបញ្ញត្តិនឹងវិញបញ្ញត្តិម្ដងទៀតអនុញ្ញាតម្ដងទៀតអញ្ចឹងភិក្ខុអើយប្រជុំភិក្ខុសង្ឃមកថាឥឡូវសាមណេរអាយុក្រមពី15ឆ្នាំក៏ដោយឲ្យតែកាន់ដុំដីគប់ប្រអល់ក្អែកឲ្យហើបានអានឹងអាចបួសបានហើយអញ្ចឹងអាយុប្រមាណមិនបាច់គិតទេឲ្យតែកូនក្មេងនឹងកាន់ដុំដីគប់ក្អែកឲ្យហើបានអាចបួសបានហើយបានជាមានលោកនេនតូចតូចល្មឹងល្មឹងប្រកែដូចផ្លែភ្នៅច្រើននឹងណសូមនិមន្តជ្រាបសាធុអញ្ចឹងព្រះអង្គអនុញ្ញាតវិញហើយចង់ដឹងទៅទៀតចុះមានរឿងរ៉ាវអីមុនដំបូងបានព្រះអង្គបញ្ញត្តិថាអាយុ15ឆ្នាំត្រូវតែបួសសូមអនុថែអរតនិនិមន្តឆ្លើយពេលដើមដំបូងនោះមានគេអ្នកជ្រះផ្លាចូលមកបួសមានគ្រួសារមួយនោះលេងបួសទាំងឪផងទាំងកូនផងអាកូននោះវាតូចដល់ឲ្យទៅបិណ្ឌបាតជាមួយឪទៅឃើញគេដាក់ចង្ហាន់ឲ្យឪអាកូននោះរត់ឆ្លេះឆ្លាឆ្លេះឆ្លាមកពីមុខដាក់ឲ្យអាត្មាផងដាក់ឲ្យអាត្មាផងដល់ឲ្យគេដាក់គេមកពុកចែកឲ្យកណាផងចែកកណាផងហើយប្រសក់គេកំពុងមកដាក់បាតនឹងឯងភ័យខ្លាចអត់អាឡៃហេងអត់ពីល្ងាចផងឆ្លេះឆ្លាឆ្លេះឆ្លាចែកអាត្មាផងដាក់ឲ្យអាត្មាផងម្ដងបើកបាតបរហាញគេម្ដងដាក់មកវិញម្ដងបើកបាតម្ដងបិទបាតហត់ទៅម្ដងខាងលិចនោះខាងកាត់ពីមុខក្រោយមុខពីក្រោយមើលទៅវាឆ្កងណាស់ហើយបិឈរឲ្យស្ងៀមទៅអាម៉េចចែងចំចែងចំខ្លាចអត់ដល់ចែងគេរីគុណគេថាលោកនឹងប្រកាសជាអីអីជាមួយពិខុណៃហ្មងបានកូនលោកតូចតូចអញ្ចឹងដល់ចែងគេរីគុណផ្អើលពេញនឹងគេរីគុណលើដល់ព្រះបានផងប្រជុំពិខុសំបញ្ញត្តិលែងឲ្យបួសតូចពេកអត់កើតទេចាប់ពី15ឆ្នាំឡើងទៅបានឲ្យបួសអញ្ចែដល់តែបញ្ញត្តិថា15ហើយវាចៃដន់មានបញ្ហាខ្លះម៉ែឪស្លាប់បាត់ទៅហើយនឹងបើមិនឲ្យគ្នាបួសគ្នាទៅឯណាបានរើមកវិញឲ្យក្មេងនឹងចេះគប់ក្អែកប្រហើបានអានឹងបួសបានឯព្រោះអាសត្វក្អែកនឹងវាងាយហើទេតិចកូនក្មេងកាន់នំស៊ីដើមព្រោះវាមកដណ្ដើមយកបាត់ឡូវហើយអង្គុយអង្គុយអញ្ចឹងទៅមាននំនៅក្បែរនោះឆក់យកពីមុខវាងាយផ្អើលទេឥឡូវបានជាមានច្បាប់ហ្នឹងអនុញ្ញាតឲ្យបួសហើយបានជាមានកូននាងបួសតូចតូចហ្នឹងខ្ញុំកណាឆ្លោយប៉ណ្ណេះមិនដឹងថាបានបតុប្រមាណទេសូមនិមន្តទទួលសាធុឆ្លោយត្រូវមែនចាំប្រកាសតាមបុគ្គលីដីកានៅក្នុងវិន័យ3ដកញាតិញោមពុទ្ធបរិស័ទ
នៅក្នុងបិដកខ្មែរយើងលេខ6មានរឿងរ៉ាវនិទានទាំងអស់ហ្នឹងឯងមានទាំងបញ្ញត្តិមានទាំងប្រពុទ្ធានុញ្ញាតដោយអនុថាលើកឡើងអញ្ចឹងបួសតូចតូចក៏មិនស្រួលប្រមាណដែរញោមជួនកាលហ្នឹងទៅបន់ទៅទៀនឯណាច្រឡំយកទៅជាមួយនេះខ្មាស់គេតែមិនស្រួលខ្មាស់គេទេឯងព្រោះតែចង្ហាន់នេះគេដាក់មកតូចពេកណាញោមដល់តូចពេកទៅមិនសូវដឹងអីប្រមាណទេតែដាក់ចង្ហាន់មកមិនស្រួលហ្នឹងអង្គុយទីឥឡូវថ្ងៃហើយជួនកាលតែប្រហែលទៅបន់ណានៃទៅចំណំទៅជាមួយនេះស្រួលហើយអង្គុយប៉ូលញោមញោមអត់ឃើញប្រកេនបច្ច័យអីសោះវ៉ៃលោកមែនតូចតូចញោមញោមអត់ឃើញប្រកេនបច្ច័យអីសោះវ៉ៃហើយលោកគ្រូញោមប្រកេនបច្ច័យឲ្យនៅវាអញ្ចឹងទៅទៀតនឹងញាតញោមពុតបោសាត់តូចតូចពេកក៏ពិបាកដែរអញ្ចឹងមកល្មមទៅណាដឹងខុសដឹងត្រូវដោយព្រះអង្គអនុញ្ញាតឲ្យមកចោលបង្អើលក្អែកហើទៅបានអាហ្នឹងដឹងខុសដឹងត្រូវហើយមកតែតូចពេកហ្នឹងមិនស្រួលខ្វះគេវិញអុយទៀនលុយកដោបងអញ្ចឹងដូចលោកខ្លាប់ដឹងហ៎ស្បតែទៅបន់គេប្រកេនបច្ច័យទៅបន់គេប្រកេនបច្ច័យអូយទៅដល់ថ្ងៃហ្នឹងគេមិនទាន់ប្រកេនហ៎អង្គុយសួរញោមអត់ឃើញប្រកេនឯងសោះហ្មងនឹងញាតញោមពុតបោសាទនឹងមានរឿងប៉ិតអញ្ចឹងដែរអាស្មាធ្លាប់ដឹងមកឥឡូវខ្ញុំកូណាចង់ដឹងទៅទៀតហើយអនុញ្ញាតឲ្យបួសនឹងបួសទាំងតូចបួសទាំងធំនឹងបួសបានទាំងពិខុសបួសបានទាំងសាមណេរឬក៏យ៉ាងណាសូមអនុថែវិសាជនីអរទេប្រគុណម្ចាស់ប្រហែលជាកូនសិស្សប្រគ្រូសន្តិវ័នហើយធ្លាប់ទៅបន់ទៅអង្គុយទាគេនោះកូនសិស្សខ្ញុំកណាមដែលមាននេនណាទីអញ្ចឹងដែរតែប្រគុណម្ចាស់ដឹងរឿងហ្នឹងគ្មានកូនសិស្សពីណាទេកូនសិស្សពីនងហើយកូនសិស្សអ្នកដឹងហ្នឹងហ្មងតែអង្គុយទាគេនោះបួនេះពីខោក៏គេគិតអាយុដែរអាយុ20ពេញបានឲ្យបួស20ហ្នឹងគិតក្នុងមួយឆ្នាំឲ្យបាន12ខែក្នុងមួយឆ្នាំឲ្យបាន12ខែហើយក្នុងមួយខែបាន30ថ្ងៃហើយគិតឲ្យគ្រប់20ឆ្នាំបានន័យថា240ខែអត់មានរាប់តែក្បាលឆ្នាំយកមករាប់ថា20ដែរទេ20ឆ្នាំហ្នឹង240ខែហ្នឹងក៏ឡងផុតទៅអាហ្នឹងបួសបានហើយប្រគុណម្ចាស់សូមនិមន្តជ្រាបអូអញ្ចឹងមានបួសហ្នឹងខុសគ្នាដែរបួសពិខុសមានអាយុកំណត់ផ្សេងបួសសាមណេរអត់មានកំណត់អាយុទេឬក៏កំណត់ដែរអាយុចាប់ពី20ឡើងទៅបួសណេនកើតទេឬក៏យ៉ាងម៉េចអនុថែសូមរតនីនិមន្តបួសអត់កើតទេប្រគុណម្ចាស់ញាត់អត់ចូលទេសូមជ្រាបមូលហេតុអ្វីព្រោះបងបញ្ញត្តិថាតរតែ20ហើយបានបួសបានបើអាយុក្រម20បួសអត់បានទេដោយបល័យក្នុងសូត្រហ្នឹងបរិពន្ធវិសតោបរិពន្ធវិសតិវសោសិណែឯងមានភាសា20ហើយនៅអាមគ្គផនទេ20ហើយប្រគុណម្ចាស់អា20បានបួសបានតក្រម20អត់បានបួសទេសូមជ្រាបសាធុបួសតរតែគ្រប់អាយុ20បានបួសបានបើក្រមអាយុ20ហើយជិះបើខ្វះ10នាទីអីបានអត់អត់អត់ហើយបាច់តវ៉ាទេសូមជ្រាបតែ10នាទីក៏បានដែរអញ្ចឹងតលពេញហើយបើពេញនឹងខ្វះតែមួយនាទីបានអត់ថាអត់អត់ហើយតលយូបានបានអញ្ចឹង20តតែគ្រប់20ឲ្យប៉ិតមែនខ្វះតាមនាទីក៏មិនឡើងដែរអញ្ចឹងញាតញោមដូចលុយ10000អញ្ចឹងណាបើខ្វះតាម100ក៏មិនឈ្មោះថា10000ដែរយ៉ាងណាមិញពួរពិខុសក៏ដូចគ្នាអញ្ចឹងបើខ្វះតាមមួយម៉ោងហ្នឹងក៏មិនបានដោយអនុថែលើកឡើងតាមនាទីក៏មិនបួសមិនឡើងទៅជាពិខុសភវៈដែរ
ហើយខ្ញុំកណាចង់ដឹងទៀតឮគេថាបួសហ្នឹងអ្នកបួសក្នុងពុទ្ធសាសនាបួសហ្នឹងបួសសងគុណម៉ែសងគុណឪមិនចឹងអីគោលបំណងរបស់អ្នកនីទាំងអស់ហ្នឹងបួសសងគុណម៉ែសងគុណឪក៏ដូចជាឆ្ងល់បើសងគុណម៉ែសងគុណឪទៅជួយធ្វើស្រែជួយធ្វើចំការរកលុយរកការឲ្យគាត់តែហ្នឹងវាសមហើយចូលមកបួសក្នុងពុទ្ធសាសនាឲ្យម៉ែឲ្យឪដាំបាយយកមកប្រគេនដល់វត្តលើកដៃថ្វាយបង្គំទៀតហើយឈ្មោះថាសងគុណមើលអនុថែតើតងមែនឬក៏យ៉ាងណាសូមអរុថែវិសច្ចនីតងមែនសូមជ្រាបហើយសងមែននឹងសងយ៉ាងម៉េចសូមអរត្រិនិមន្តបកែសួរណាស់បើសងគុណម៉ែឪមិនទៅដាំបាយបច្ចុប្បន្នគាត់មកបួសពេញកំឡោះឲ្យឲ្យម៉ែយកបាយមកប្រគេនឯងដល់វត្តឯងថាឯងសងគុណម៉ែអីបានសនួរនឹងគេហៅសនួរកលីបហ្មងខ្ញុំណាហេតុរឿងបន្ថែមខាងដើមបន្តិចហេតុអីបានជាព្រះអង្គឲ្យបួសភិក្ខុធម្មអាយុ20ថាសម័យមុនហ្នឹងតូចតូចហ្នឹងក៏បួសភិក្ខុដែរភិក្ខុអញ្ញោចតូចតូចហ្នឹងបួសភិក្ខុដែរតាដល់តែបួសទៅមានអីញោមយំឡើងមានលមូលពោះអត់បាយល្ងាចកោពោះអង្គខ្លះធំបានស្រែកងោលិចងោកាត់យំឲ្យលហឹងនេះភិក្ខុតូចតូចយំហ្មងយំក្លៀនបាយទាភិក្ខុរយឆាន់លោកគាត់ថាកុំអាលទាចាំថ្ងៃរះសិនបើមានបាយឆាន់ទៅបើមានបបោឆាន់ទៅបើគ្មានទេចាំថ្ងៃរះចាំទៅបិណ្ឌបាតវាធំសិនទៅធំបានវាល្មូលពោះចុះឡើងឡើងយំដល់តែយំទៅវាជាអាសំឡេងនឹងមិនតិចឮទៅដល់ព្រះបងហៅអានន្តសួរសំឡេងស្អីគេនោះអានន្តថាភិក្ខុក្មេងក្លៀនបាយមកនេះយំហើយបងភិក្ខុយំក្លៀនបាយលើអញ្ចឹងព្រះអង្គហៅមកប្រជុំគ្នាបញ្ញត្តិច្បាប់មើលទៅមនុស្សអាយុមិនទាន់20មិនទាន់ចេះគិតការងាររយៈជ្រៅទេអត់ចេះទ្រាំទេអាប្របាក៏មិនចេះទ្រាំអាសបាយក៏ចង់សបាយអញ្ចឹងដូរដាក់បញ្ញត្តិលែងឲ្យមានបុព្វភិក្ខុអាយុមុន20ទេអត់ឲ្យមានទេឲ្យចាប់ពី20ឡើងបានឲ្យបុព្វភិក្ខុបានគេវាមានរឿងអាយុបុព្វភិក្ខុហ្នឹងតរតែ20ភិក្ខុនឹងទៀតសោតប្រគេនតរត្រឹមត្រូវតាមហត្ថបាសដែរបើមិនត្រឹមត្រូវតាមហត្ថបាសក៏អត់បានដែរឆានអត់កើតទេអង្កាលពីមិនទាន់បួសចង្ហាន់គេដាក់ទៅចិត្តតែម្ដួសឆានបានឯងនៅនេនធ្វើចង្ហាន់លូនឯងចេះឆានបានអត់ពីណាប្រគេនអត់អីទេប៉ុន្តែភិក្ខុនឹងតរតែគេប្រគេនត្រឹមត្រូវតាមហត្ថបាសពីព្រោះអីវាមានភិក្ខុខ្ជិលមានភិក្ខុមួយបួសឲ្យនៅវត្តហ្នឹងអាជាយវត្តហ្នឹងមានខ្ទមអ្នកតាអ្នកតានឹងប្រហែលជាប្រកែទៀតទៅធ្វើគេនឹងឲ្យតែគេឈឺអ្នកខ្លះឈឺពោះអ្នកខ្លះចុកពោះមកបន់អ្នកតានឹងចេះតែជាខ្លះយកចេញមកថ្វាយខ្លះនំនៀលខ្លះនំអាកោខ្លះមាន់ស្ងោហើយលោកនៅក្បែរខ្ទមអ្នកតានឹងចេះតែលបមើលតែគេថ្វាយហើយគេទៅបាត់ហើយទៅលបមើលអ្នកតាឆាន់មិនឃើញអស់ផងអញ្ចឹងលោកយកឆាន់ដល់ឲ្យយកឆាន់ទៅដូចជាស្រួលគេអញចាំបាច់ទៅដើមបិណ្ឌអ្នកតានឹងសបោយ៉ាងហ្នឹងអង្គុយតែនឹងចាំមកឆានរបស់អ្នកតារាល់ថ្ងៃឲ្យតែដល់ម៉ោងគេទៅបិណ្ឌឯងទៅអង្គុយតែក្បែរខ្ទមអ្នកតាយកតែរបស់អ្នកតាឆានរាល់ថ្ងៃយូរយូរធាត់មានប្រហែលប្រគូសន្តិវត្តហ្នឹងឯងតាមមើលនោះដល់តែធាត់ពេកអញ្ចឹងវាលាន់មាត់ឆ្ងល់គេថាជាមួយអង្គនោះមិនដែលឃើញទៅបិណ្ឌផងឯងមិនក៏ធាត់នេះបានឲ្យឆាននោះចាំលោកមើលមើលលោកបានឲ្យឆានស្រាប់តែទៅលោកមើលលោកឃើញលោកនឹងឯងនៅតែក្នុងយកអាដេញអាមន់ស្ងោរបស់ណតាមកឆាន
អូលោកនឹងខូចយកតបណតារឿងនឹងដឹងដល់ព្រះបងបញ្ញត្តិភ្លាមលែងឲ្យយករបស់ទៅពេជ្រពាឆានបើគេមិនតន់ប្រគិនកុំយកអញ្ចឹងដាក់ទៅណតាចប់ហើយគេអត់ប្រគិនលែងឲ្យយកបានឲ្យបិណ្ឌទាំងអស់គ្នាបិណ្ឌបាត្រអញ្ចឹងលោកបិណ្ឌបាត្រមិនមែនលោកដើរសុំទាននេះគេប្រោសសัตว์ទៅជួយបិណ្ឌទៅញាតិញោមអាឡ័យទៅស្រែចំការច្បារដំណាំហើយមិនបានទៅវត្តមិនបានទៅសាលទៅទានគេលោកថ្ងៃណាមួយស្លាប់ព្រោះទៅសង្ឃឹមអីញោមអត់ដឹងសង្ឃឹមអីទេហើយបើបានលោកមកដល់ទៅដាក់ចង្ហាន់ប្រសងផងបានបន់ខ្លួនយើងផងបានបន់ជូនមាតាបិតាផងដែរឥឡូវចូលសំណួរប្រគុណម្ចាស់សួរមិញគេថាបួសសងគុណម៉ែមិនគុំទៅដាំបាយជូនម៉ែឲ្យម៉ែមកដាំជូនឯងសូមបញ្ជាក់ថាអញ្ចេះគ្រួសារខ្លះណាញោមអត់ដែលចូលវត្តទេមិនដែលចេះថ្វាយអង្គមលោកមិនដែលធ្វើបុណ្យទេដល់តែមានកូនមួយមកបួសចេះតែមកអាបងធ្វើការនៅម្ពិញមកដល់ផ្ទះហ៎នឹកលោកប្អូនណាតែងតែដោះគោស្គរសហ្នឹងទៅលេងលោកប្អូនទៅដៃទេវាមិនសមបានស្គរក្របបានទៅដោះគោចូលមកលេងលោកប្អូនថ្វាយអង្គមឃើញណាឃើញចេះធ្វើបនបងមួយឃើញណាមកដល់ទៅលោកទៅលេងផ្ទះហ៎ដាំទឹកដាំស្អីប្រគេនលោកឃើញណាឃើញចេះណាចេះមួយទៀតដាំទឹកប្រគេនលោកចេះធ្វើបនហត់មួយចង្ហាន់ប្រគេនលោកដល់ឲ្យញោមហ្នឹងអញ្ចឹងដែរទេលោកកូនអញនៅវត្តជួយស្ដៅអញទៅហ្នឹងដាំស្លោដាំអីមកវត្តចូលវត្តញឹកនឹងដោយសារតែមានកូនបួសក៏មិនគាត់មិនមកទេបងប្អូនខ្លះមិនងាយចូលវត្តដែរហើយចឹងហើយគេថាបួសសងគុណម៉ែសងគុណឪនឹងខំជឿថាចេះស៊ូគេឲ្យត្រីមនុស្សគេមិនណែស៊ូគេបង្រៀនមនុស្សឲ្យចេះស្ទូចត្រីកុំឲ្យត្រីមនុស្សតែឲ្យឲ្យមកអាយុវាមិនចេះស្ទូចខ្លួនឯងទេខ្មែរយើងថាអើបង្រៀនមនុស្សឲ្យចេះដាំបាយគ្រាន់បើជាងទៅដាំបាយមនុស្សហូបយ៉ាងណាមិញព្រះពុទ្ធសាសនាថាធម្មទានឆ្នាំទានទាំងពួងបង្រៀនមនុស្សឲ្យចេះធ្វើបុណ្យណាគ្រាន់បើយើងទៅធ្វើបុណ្យឲ្យគេយើងបង្រៀនម៉ែបង្រៀនឪឲ្យចេះធ្វើបុណ្យណាយើងនៅផ្ទះដាំស្លោជូនគាត់មែនប៉ុន្តែគាត់ហូបបានប្រហែលថ្ងៃស្រាប់តែស្លាប់ទៅធ្លាក់នៅរួចរាប់លានឆ្នាំមកណោះឃើញណាប៉ុន្តែបើគាត់យួរមកស្រាក់ពីស្រាក់មកប្រគេនលោកណាគាត់បានបុណ្យក្នុងបច្ចុប្បន្នអនាគតជាតិបានកើតមនុស្សទេវតាមនុស្សទេវតារាប់លានជាតិទៅមុខឃើញណាឃើញជួយគាត់បានឆ្លងជាតិណាអាបាយកូនជូននឹងបានហូបតែប្រហែលថ្ងៃនឹងទេប៉ុន្តែបើគាត់ចេះធ្វើបុណ្យធ្វើឲ្យគាត់បានសុខរាប់ជាតិទៅមុខអាហ្នឹងហើយបានគេថាបួសនឹងសងគុណឪពុកសងគុណម្ដាយញោមឲ្យម៉ែឲ្យខ្លះមានទោសត្រូវធ្លាក់នរកលមមរួចខ្លួនសត្រាសុបិនកុមារពីដើមពីអ្នកប្តីប្រពន្ធនឹងធ្វើស្រែចម្ការកាប់អស់កាប់ព្រៃវល់លក់នៅផ្ទះដាច់ថ្ងៃពីគេកលៀតព្រៃអត់មានកូនសោះថ្ងៃមួយយល់សពខាងភៀកទីខាងស្រីនេះក៏យល់សពថាគេរុកក្នុងព្រៃរអស់រវមវិញផ្លូវចេះតែរុកទៅរផ្លូវចេញមិនឃើញស្រាប់តែជួបសមុទ្រត្មងភ័យពេកលើកដៃបួងសួងស្រាប់តែចេញអីសៃហោះចុះពីឋានលើមកដាក់កៅមនីម្ដុំឲ្យលើដៃហើយជូនផ្លូវត្រឡប់មកវិញមកដល់ផ្ទះវិញដោយសកសានភ្ញាក់ឡើងនិយាយយល់សពនឹងប្រាប់ប្តីប្តីដឹងថាយល់សពចម្លែកណាស់ទៅរកគ្រូហៅឲ្យទាញសិនគ្រូហៅនោះទាញដីសទាញក្តារមកបានគ្រូហៅនឹងចាប់ផ្ដើមគូគុណលេខដល់ឲ្យគិតគូមើលចឹងទៅញោមដឹងថាអើណ៎ឯងមានកូនមួយល្អមានកូនមួយប្រកែណាអនាគតទៅបានកូនមួយហ្នឹងកូនហ្នឹងជួយឪពុកជួយម្ដាយលែងទៅនរកទៅប្រែទេដែលសារកូនហ្នឹងលើកមុខពុកម៉ែជួយគ្រួសារអូយអរណាស់លឺថាបានកូនមួយមិនយូរប្រមាណក៏មានផ្ទៃពោះមានកូនមែន
ដល់តែមានកូនមែនມັນយូរប្រមាណស្រាប់តែប្រសូតបានមកកូនប្រុសនឹងល្អអើយល្អប៉ាជាល្អដូចនានាយើងអញ្ចឹងណាល្អណាស់ហើយកូននឹងចរិតបានហ្មងកូនគេចោះមកពីឋានសួគ៌ណាញោមដល់អញ្ចឹងទៅញោមញាតពុទ្ធបរិស័ទឮតំណឹងថាគេធ្វើបុណ្យនៅឯវត្តចេះតែសួរម៉ែម៉ែវត្តនឹងនៅឯណាទៅវត្តនឹងខ្ញុំចង់ទៅវត្តដល់តែឮថាចង់ទៅវត្តម៉ែនឹងក៏ប្រាប់ផ្លូវទៅវត្តទៅវត្តឃើញគេធ្វើបុណ្យអញ្ចឹងជ្រះថ្លាហេតុតែមនុស្សមាននិស័យពីជាតិមុនមកដល់តែមកឃើញគេធ្វើបុណ្យជ្រះថ្លាទៅវិញសុំម៉ែម៉ែខ្ញុំចង់ទៅរៀនធម៌នៅវត្តលោកតាបង្រៀនបានម៉ែនឹងយកមកទុកដាក់ឲ្យលោករៀនឲ្យលោកបង្រៀនដូចពីដើមថាយកមកផ្ញើទៅទុកស្បែកណែទុកតែស្បែកហើយឆ្អឹងណែមិនអញ្ចឹងខ្ញុំណាទុកតែភ្នែកហើយឆ្អឹងណែអាសាច់ឈាមប្រគេនបដិជាប្រគុណណែទុកតែភ្នែកហើយឆ្អឹងឯងអានឹងបានន័យថាម៉េចអាកូនណោះភ័យណោះអង្គុយរួញពមានមកកលោកនឹងវាយអញខ្ទេចឯងម៉ែឲ្យវាយវាយអស់ទុកតែឆ្អឹងតែមកបាក់តែមកខ្វាក់ភ្នែកឯងមើលទៅសាច់នឹងឲ្យវាយខ្ទេចតាមពិតមិនមែនអញ្ចឹងឯងគេថាឲ្យទុកតែឆ្អឹងហើយនឹងភ្នែកនឹងភ្នែកនឹងអនាគតឆ្អឹងនឹងឲ្យคลายទៅជាចំហចំអឹងសសរនៃគ្រួសារនឹងប្រទេសជាតិឯតាហើយអញ្ចឹងចង់ឲ្យកូននឹងរៀនសូត្រឲ្យចេះដឹងទេមិនមែនឲ្យវាយខ្ទេចឆ្អឹងទេដល់អញ្ចឹងទៅក៏ទៅរៀនរៀនទៅនិយាយពីឪពុកនោះវាស្លាប់បាត់ទៅហើយញោមឲ្យបាញ់សัตว์មួយជាតិទៅកើតជាប្រែតស្លាប់ទៅកើតជាប្រែតលូនលិតផ្ទុះលិតកំរងសាកសពមូនលិមួកស្រាប់តែកូននេះនឹងឃើញនាងពស់តូចតូចអញ្ចឹងចេះតែមកជួយច្រកស្រាក់ជួយបោសម្អាតវត្តជាមួយលោកនេននឹងជ្រះខ្លាចទៅសុំម៉ែពស់ដំបងសុំលោកតាលោកតាថាអាត្មាមិនអាចពោះបានទេក៏ឡាម៉ែឪអនុញ្ញាតសិនដល់អញ្ចឹងក៏មកសុំម៉ែម៉ែយំទៅហ្មងកូនឯកូនអពុកឯងស្លាប់ចោលបាត់ទៅហើយបាត់ពីអពុកឯងទៅម៉ែសង្ឃឹមថាបានកូនឯងនៅជាមួយម៉ែបើកូនឯងទៅបួសចោលម៉ែម៉ែក៏ព្រាទៅម្នាក់ឯងម៉ែមិនទុកចិត្តទេមានតែម៉ែនឹងរីករាយដល់ស្លាប់កូនឯងដឹងទេមកពីធ្វើការរាល់ថ្ងៃពេលណាដែលម៉ែហត់ម៉ែលឿយឲ្យតែឃើញមុខកូនម៉ែមានកម្លាំងឡើងវិញបានបន្លែងលេងជាមួយកូនម៉ែសប្បាយចិត្តណាស់ព្រោះនៅតែពីរនាក់កូនបើកូនឯងទៅបួសចោលម៉ែមានតែម៉ែនឹងសម្លាប់ខ្លួនឯងហើយទៅកូនឯងសម្លាប់ម៉ែហើយទៅចាំទៅបួសបើទុកតែកូនឯងទៅម៉ែនៅក៏គង់តែស្លាប់ដែរកូនថាម៉ែកុំខាត់កូនឪពុកស្លាប់បាត់ទៅកូនចង់បានបុណ្យសងគុណម៉ែសងគុណឪពុកម៉ែកុំខាត់ឲ្យកូនសុំទៅបួសកូននឹងរត់ទៅបួសបួសបានមែនម៉ែស្វាងតយំទៅក៏រស់ស៊ីធម្មតាកាប់អស់កាប់អីថ្ងៃមួយនេះបាច់អស់មកដល់ដើមឈើធំហត់ពេកតលាក់ព្រោះរាក់ខ្លួនដេកក៏លក់ទៅគេហៅថាយល់សពខ្លះហៅថាផ្លឹកសម័យកាលនោះពួកយំបបាដើរប្រមូលមនុស្សកលែងណាកលែងណាដែលមនុស្សយើងអត់មានធ្វើបន់ទៀនបើកងស្លាប់ទៅទៅនរោទៅប្រែតដែលមកចាប់ប្រមូលយកទៅនរោដល់តែមកដល់ទៅឃើញយាយនឹងកំពុងអដេកអឺយាយនេះមិនដែលធ្វើបន់ធ្វើសិលអីគេទេកងទៅនរោដល់ហើយចាប់គាត់យកទៅនរោទៅដល់យំរៀងសួរថាមើលយាយធ្វើបន់អីខ្លះអត់ផងដែលបានធ្វើសັນអីទេអត់ផងដល់តែសួរទៅអត់យកទៅបោះក្នុងដៅនរោអា50យោជក៏លេខឃើញអាភ្លើងនរោហ្នឹងពណ៌ដូចជាពណ៌លោកអូអញមានកូនមួយទៅបួសដែរលោកកូនអូជួយញោមផងលោកកូនគ្រាន់តែប៉ុណ្ណឹងណាផ្កាឈូកប៉ុណ្ណឹងអាទេខុសត្រយំមកបានបោះទៅផ្កាឈូកត្រជាប់
អាខ្លះទៅចាប់ជើងយាយនឹងយកមកបោះម្ដងទៀតដេញអា100យោជម្ដងបោះទៅអា100យោជផ្កាឈូកកណ្ដុំផុសត្រោជាប់ទៀតចាប់ជើងមកទៀតបោះទៅអា1000យោជផ្កាឈូកកណ្ដុំត្រោទៀតហេឆ្ងល់ណាស់ធ្វើការនៅឋានរុយូរហើយតែបោះទៅវាធ្លាក់ឲ្យចូលយាយនេះបោះមិនក៏មិនចោលចាប់យាយនឹងយកទៅឲ្យយមរាជសួរម្ដងទៀតយមរាជថាមើលយាយយើងសួរយាយឯងថាមិនដែលបានធ្វើបន់ធ្វើទានអីទេហើយចុះមិនក៏បោះទៅមានការឈូកត្រយាយនឹងថាលោកម្ចាស់ហើយខ្ញុំឃើញភ្លើងនឹងវាពណ៌ដូចជាពណ៌លោកកូនខ្ញុំខ្ញុំនឹកថាអើខ្ញុំមានកូនមួយបួសលោកកូនអើយជួយញោមផងគ្រាន់តែប៉ុណ្្នឹងក៏ស្រាប់តែការឈូកត្រជាប់អញ្ចឹងទៅបានយើងនិយាយថាយាយសំណាងហើយបានកូនមួយបួសយាយសំណាងធំណាស់មានទោសធ្លាក់នរៈល្មមល្មមអាចរួចខ្លួនអញ្ចឹងអាចរួចខ្លួនអញ្ចឹងអញ្ចឹងយាយអាចចេញផុតពីទីនេះបានទៅជាមនុស្សវិញប៉ុន្តែកុំធ្វើបន់ណាកុំឲ្យមកកន្លែងនឹងជាលើកទី2ឲ្យយំប្របាននាំមកមកដល់ចូលក្នុងរូបគាត់នឹងវិញទៅគាត់ស្វាងដឹងខ្លួនឡើងទូលាបាច់អស់មកដល់ផ្ទះតរៈព្រោះដើរប្រាប់ញាវទៅមកមកបងប្អូនអើយទៅជួយធ្វើបន់ពោះកូនខ្ញុំណានាទៅណានាមិនទៅមិនកើតទេនរោគប្រែតមានពិតប្រកបណានាមិនជឿមិនបាននេះខ្ញុំឃើញផ្ទាល់អស់ដើរប្រាប់ញាវមកត្រួសចូលទៅដល់វត្តទៅថ្វាយអង្គមលោកលោកកូនលោកកូនមុនសឹកសិនលោកកូនមុនសឹកមកវិញលោកកូនលោកឯនោះសោកណែកព្រៀតហើយហិញញោមមិនម៉េចក៏មកឲ្យអាត្មាសឹកអាត្មាស្រឡាញ់ខ្លួនណាអាត្មាមិនសឹកទេញោមថាសឹកមកលោកកូនសឹកមកអេអាត្មាមិនសឹកទេថាសឹកមកហិញញោមមិនម៉េចណាហេខ្ញុំកណាចង់ធ្វើបុតពោះឲ្យបានតតដៃទូត្រៃឲ្យបានខ្លួនឯងមកពីការពោះមុនខ្ញុំកណាមិនបានពោះមិនបានទូត្រៃសូមឲ្យលោកកូនសឹកមកចាំខ្ញុំកណាអ្នកពោះបានលោកសឹកមកឲ្យញោមពោះម្ដងទៀតវាគប់ជួននឹងដល់អាយុពីខុសពោះជាពីខុសតែមកទៅអាថ្ងៃហ្នឹងនិយាយពីប្រែជាអពុកឃ្លានពេកដើរតលឹកផ្ទុះលឹកកំរងសាកសពវាចៃដល់អាចារ្យគេហ្នឹងគេដឹកនាំឲ្យទៅកសលផលបន់ភ្នោះហ្នឹងឲ្យដល់អពុកដល់អីហ្នឹងផងអពុកកើតអត់មានចំណីអាហារបានចំណីអាហារដឹកបរិភោគត្រឹមថ្ងៃហ្នឹងឯងម៉ែហ្នឹងបួសតែកូនរួចស្រេចថ្វាយខ្លួនចូលកាន់សិល5សិល8គេដែរនៅវត្តដែរលោកកូនហើយលែងប្រហែលហើយចាប់ពីថ្ងៃហ្នឹងទៅម៉ែហ្នឹងក៏ថ្វាយខ្លួនសមមាទានផលដែរចូលកាន់សិលទៅធ្វើបន់ជាមួយកូនទីបំផុតទៅកើតក្នុងឋានសួគ៌ទាំងអស់គ្នាទាំងកូនទាំងឪពុកទាំងម្ដាយទៅបដិជ្ញាគុណឃើញណាបើកុំតាបានអានិសងកូនបួសនឹងបានអីជួយរួចបើលេសាបទាំងពីរអ្នកបដិប្រពន្ធនឹងណោះម្លេះមិនទាន់ចេញពីនរោគផងប៉ុន្តែដោយសារកូនបួសឃើញសក់ចម្រើនណាមានតាមួយទៀតគាត់បួសកូនទៅវាក្រជាពោអត់មានអាចពោផាបានដូចឥឡូវលែងអាចពោសបកសបកកចៅដូចកចៅដូនទាវអញ្ចឹងសបកឈើក្រាស្លៀកទៅវាក្រាក់ក្បិនបាវដើរទៅលាន់ផ្លាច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 ់ហើយគាត់ចំណាំលោកកូនអញតែមុនមកឮផ្លាច់ផ្លាច់ហើយឲ្យតែឮផ្លាច់ផ្លាច់លោកកូនអញស្រាប់តែគាត់ធ្វើអំពើកម្មឯណាមួយមិនស្រួលញោមឲ្យស្លាប់ទៅធ្លាក់ទៅក្នុងរូបវាចៃដល់អាភ្លើងរូបនឹងវាឆេះលាន់ផ្លាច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 ់នឹកឃើញអើដូចជាពលលោកកូនអញអើមែនអញបានបួសកូនមួយដែរអ្នកឃើញអាបុនកសលខ្លួនឯងធ្លាប់ពំពោះកូននឹងចាញ់រួចផុតពីនរោចនឹងមកទៀតតែកើតឋានសួគ៌ទៅណែបួសសងគុណឪពុកសងគុណម្ដាយអញ្ចឹងឯងប្រគុណម្ចាស់ម៉ែឲ្យមានតូនតែជួយត្រូវធ្លាក់នរោចអីរួចខ្លួនដោយសារអានិសងភ្នោះអានឹងនិយាយពីសងគុណម្ដាយឯអ្នកពំពោះគេមិនមែនកូនបកើតក៏បានបុនដែរពំពោះកូនអ្នកដតីពំពោះចៅពំពោះក្មួយសតតែបានបុនបានអានិសងមកទាំងអស់នឹងសូមបដិជាប្រគុណនិមន្តជ្រាបបើ
នជាវែងពេកស្រាប់ចាញ់ផងហើយខ្វះតាណាបន្ថែមឲ្យពេញឲ្យកំពុងញាត់ឲ្យណែនមិនបាច់ទៀមាត់ទេសូមនិមន្តទទួលសាធុបាច់ទៀមាត់ទេហើយបើច្រើនលោកឲ្យច្រាបច្រាបចាញ់ធ្វើដូចខ្ញុំកាលាហ្នឹងជាងច្រាបធัวបើធននឹងមើលឃើញផងបើមើលឃើញដោយប្រត្រៃបីដកនឹងដាក់គ្រឹបគ្រឹបគ្រឹបអស់ឡើយរួចដល់អនុថែដាក់បាច់បាច់អញ្ចឹងមកឮប៉ុន្តែវាអត់ឃើញតែមិនអីទេអនុថែល្មមសំរុំហើយអនុថែតំដែងរៀបរាប់មកទៅតាមកម្ពីតាមដីកាអញ្ចឹងមែនទេញោមរឿងកូនចៅប្រុសស្រីបួសនឹងគឺបួសសងគុណឪពុកម្ដាយពិតប្រាកដមែនញាតិញោមពុទ្ធបរិស័ទអារឿងស្បង់ស្បៃត្រៃជីវោឯនេះមិនងាយទេណាញោមមិនងាយបានប្រកេនហើយក៏មិនងាយបានទូលត្រៃនឹងដែរហើយត្រៃនឹងមិនមែនធម្មតាទេណាញោមត្រៃនឹងមានតែសម័យកាលមានពុទ្ធសាសនាទេសម័យណាអត់មានពុទ្ធសាសនាកុំសង្ឃឹមតែច្រឡំបានទូលត្រៃអីគេអត់មានបានទូលត្រៃទេអញ្ចឹងពេលនឹងញាតិញោមសំណាងហើយមានត្រៃជីវោនេះទូលទៅហើយត្រៃនឹងមិនមែនជាមនុស្សធម្មតាយកមកស្លៀកយកមកពាក់កើតទេណាញោមមិនមែនមនុស្សធម្មតាដូចឥឡូវនិយាយណាមួយយកស្បង់យកជីវោទៅស្លៀកហួយតាណាមួយយកស្បង់យកជីវោទៅស្លៀកតាំងខ្លួនឯងធ្វើជាភិក្ខុណីតាំងខ្លួនឯងធ្វើជាសាមណេរតាំងខ្លួនឯងធ្វើជាភិក្ខុមើលបើមិនជាតិនឹងអាភ័ព្វក្នុងជីវិតនឹងខាតបួសរហូតឡើងឯងចូលក្នុងអាភ័ព្វបុគ្គលអូមែនទេអញ្ចឹងតើតអ្នកដែលពិសេសខ្លាំងណាស់បានទូលត្រៃបានបដាត់គ្រងនៅស្បង់គ្រងនៅជីវួនហ្នឹងតើត្រឹមត្រូវទៅតាមធម៌តាមវិន័យជាច្បាស់ប្រកបណាស់ញោមអញ្ចឹងស្អែកចែកគ្នាទូលទៅចង់ទូលត្រៃឲ្យចែកគ្នាទូលឲ្យទៅហើយជាពិសេសទូលឲ្យមើលត្រៃនឹងផងត្រៃនឹងពូអីដូចអនុថៃលើកឡើងណាមានយាយម្នាក់នោះក៏តែងដាក់បាតលោកអញ្ចឹងដាក់បាតទៅទៅលឹងមើលទៅលោកទៅជាពូក៏ហោមខំអង្គុយចាំមើលផ្លូវអញ្ចឹងឯងលោកមាត់មកគឺជាពូហ្នឹងឯងហើយស្រាប់តែពេលគាត់ផ្លត់សតិពេលគាត់ស្លាប់ទៅកាន់ណាកន្លែងនរោណែទៅដល់កន្លែងនោះគេស៊ុំមើលយាយឯងបានធ្វើបន់ធ្វើអីដល់ពីមុនមកថាអត់ទេខ្ញុំមិនដែលធ្វើអីទេរត់ដឹកអង្គុយអញ្ចឹងទៅញោមឯងក៏លេចមើលទៅឃើញភ្លើងនរោឆេះសន្ទោសន្ទៅភ័យតែមើលទៅឃើញភ្លើងពូដូចជាពូអញ្ចឹងក៏ចាប់ដើមនឹកឃើញយីអញធ្លាប់ប្រកេនចង្ហាន់ដល់លោកដែរតើនោះនឹកឃើញអញ្ចឹងបានរួចចាកន្លែងហ្នឹងរួចចាពីនរោហ្នឹងដោយសារអីដោយសារតែធ្លាប់បានឃើញដូចតែបានទូលត្រៃបានទូលអីហ្នឹងពិសេសណាញោមអញ្ចឹងជាស្បង់ជាពូនេះជាទង់ជ័យរបស់ព្រះអរហន្តផងដែរឥឡូវខ្ញុំកណានឹងថែមបន្តិចតែប៉ុណ្្នឹងឯងតែចង់សួរអនុថែថែមទៅទៀតរឿងអានិសង្ឃពពោះនេះតើបួសហ្នឹងឯងដូចថាម្ដាយពពោះកូនបានអនិសង្ឃប៉ុណ្ណាអុយប្រពន្ធពពោះម្ដីហ្នឹងបានអនិសង្ឃប៉ុណ្ណាហើយជីដូនពពោះចៅហ្នឹងឯងបានអនិសង្ឃយ៉ាងណាឬក៏មិនមែនជាសាច់ជាញាតិទេប៉ុន្តែចេញថ្លៃពពោះឲ្យគេទៅព្រោះតែអ្នកនោះក្រអត់ត្រប់សម្បត្តិអត់ស្បង់អត់ជីវមាយទៅបួសបានអីជួយឧបត្ថម្ភចេញពពោះឲ្យតែបានអនិសង្ឃយ៉ាងណាដែរមើលប្រកេនអនុថែទីក្រុងភ្នំពេញថ្ងៃហ្នឹងអនុថែមើលទៅប្រភពរៀងស្ងួតអត់សូវញឹមសោះមិនដឹងថាមានវិបត្តិឬអីក៏មិនដឹង
មើលសូមអរតឹងនិមន្តឆ្លើយអត់គិតមើលជុំវិញខ្លួនទេខ្ញុំកណាមានអារម្មណ៍ថាដូចជាងឹតហើយខាងក្រៅតែសួរសួរហ្នឹងដល់ម៉ោងគេទៅផ្ទះហើយសួរអត់ឈប់សារិកាចូលដេកសេកចូលតនំខ្មុំចូលកកងយាយតាតនោជិះចប់ជើងពិខុសំយើងក៏ចប់ចកេះចប់ចកងបើមានគេរំវងតើគេកំពុងតែស្រឿចកេះហើយហើយនៅតែប្រឆេះមិនព្រមប្រឈប់ប្រយ័ត្នអស់អ្នកយ៉ាងកាញ់ខ្ញុំកណាមិនដឹងទេកាលមកតាមផ្លូវជីឡានមានកលែងខ្លះអាលាក់ញីញុកញីញុកមកអង្គុយលើក្រែមកសបកឲ្យនៅតែមិនទាន់អស់ជាតាលាក់ជួនកាលច្រឡំអាលាក់ម្ដងដែរនឹកឃើញពាកមួយម៉ាត់គុណម្ចាស់ថាផ្លូវនឹងទៅត្រង់ដល់ប្រទីមានជ័យខ្ញុំកណាតើបើទៅត្រង់គ្មានដល់ប្រទីមានជ័យទៅចូលព្រៃភ្នំហ្នឹងតែមកពីបាត់ដំបងមកលិចត្រង់ផ្លឹងវាអត់ដល់ទេតលបត់បែនកាច់មួយជើងញោមណាស់មកដល់ផ្សារជ្រៃមិនកាច់មកជើងហើយបើយើងត្រង់អត់មកហ្នឹងទៅលិចត្រង់រហូតចូលព្រៃហ្មងអញ្ចឹងធ្វើដំណើរវាបត់បែនអញ្ចឹងទៅដែរកាលពេលវេលារបស់យើងក៏ត្រូវបត់បែនដែរប្រគុណម្ចាស់ប៉ុន្តែធម្មតាធ្វើស្រែចង់បានស្រូវដាំដំណាំចង់បានផ្លែចុះគេ9ហ្នឹងគេមិនចង់បានបុណ្យណាបានបុណ្យអត់ម៉េចគេត្រូវតែសួរអញ្ចឹងណាពុទ្ធបរិស័ទអានិសង្ឃភ្នោះនេះទី1អ្នកណាបាន9កូនឬក៏9អ្នកដតីអ្នកនឹងជាញាតិចិត្តរបស់ពុទ្ធសាសនាធម្មាសាវកសាងវត្តឧបធម្មសាសនាកសាងចេតិយ 84,000 ចូលទៅសួរព្រះមោគ្គល្លីបតេសថែលោកម្ចាស់ខ្ញុំកណាជាញាតិចិត្តពុទ្ធសាសនាហើយនៅលោកថានៅទេញោមនៅទេហ៎អាមិនចឹងតើតាមានកូនចៅបួសហ៎បានញាតិចិត្តមានកូនតា2 9ទាំង2ទេហ្មងកូនស្រីពោះជាសង្ឃមត្តាធេរីកូនប្រុសពោះជាមហានធេរឲ្យយកសាសនាទៅផ្សាយនៅលង្កាដល់ឲ្យយកសាសនាទៅផ្សាយកន្លែងនោះទៅស្ដាច់នៅលង្កានោះគេទទួលខំនាំគ្នាកសាងវត្តកសាងវត្តអារាមទៅថឹករួចទៅចូលមកសួរថាលោកម្ចាស់សាសនានឹងតាំងមាំនៅស្រុកខ្ញុំនឹងហើយនៅលោកថានៅទេញោមហាហើយកសាងមនុស្សហើយគេធ្វើបន់ទៀនចង្ហាន់ឲ្យมันខ្វះប៉ុណ្ណឹងហើយมันតន់ទុកទៀតមកវាអីគេថាមកវាអត់មានកូនអ្នកស្រុកនឹងបួសបើអត់មានកូនអ្នកស្រុកនឹងបួសសាសនាតាំងអត់មាំទេថ្ងៃណាមួយលោកមុនទៅស្រុកលោកអស់มันអស់លោកហើយតើឡមានកូនអ្នកស្រុកនឹងបួសបានអ្នកលង្កា9កូនបានធ្វើឲ្យសាសនាតាំងមាំឯអ្នកបួសនឹងជាញាតិចិត្តរបស់ព្រះពុទ្ធហើយញោមណាហើយផ្នែកខាងស្រុកខ្មែរនេះអ្នកមកផ្សាយសាសនាមហិនទៅឯលង្កាឯនោះសោនធេនិងឧត្តរធេមកឯខាងស្រុកខ្មែរនេះគេមិនដែលស្គាល់លោកទេញោមចៃដនមរយៈនោះវាមានអរិយទឹកមិនដឹងនេះគេថាកូនក្មេងវាលងទឹកសមុទ្រនោះចេះក៏លងងាប់លងងាប់ងាប់ញយពេកគេថាប្រកបគេមានអរិយទឹកចាប់ក្មេងហើយអញ្ចឹងត្រៀមកបិតកថាដើរលំពេងហ្នឹងបើថាអរិយទឹកឡើងមកចាក់ចាក់វាហ្មងញោមហើយថ្ងៃនេះមានអរិយទឹកឯណាប្រាប់ទៅលោក2អង្គមកតាមសពើឡើងពីមាត់កំពង់មកគេខ្លាចស្អីចឹងសុលកុលសុលកុលប្រកែកតងោលប្រកបជាអរិយទឹកហៅគ្នាមកពេញភូមិអរិយទឹកឡើងគោកហើយមួយអរិយទឹកឡើងគោកហើយមានឯណាកបិតកថាមកពាត់លោកជាប់ហេអរិយទឹកចង្រត់ទៅណាអរិយទឹកចាក់អរិយទឹកអរិយទឹកឯណាលោកលើកដៃខត់តែញោមឯអាត្មាមិនអរិយទឹកឯអាត្មាអ្នកបួសនេះអ្នកបួសតាអ្នកបួសក្នុងពុទ្ធសាសនាមកផ្សាយយកធម៌មកផ្សាយជូនញោមហ្នឹងតំមតែប្រសាព្រੂត្រូវនេះត្រូវកបិតបថៃគេបានគេជ្រះខ្លាបោះកបិតបថៃថ្វាយអង្គមសមាទានសិល5សិល8ថ្វាយខ្លួនជាឧបាសក
គេចង់ឲ្យសាសនាតាំងមាំគេប្រគេនកូនឲ្យបួសប្រគេនកូនឲ្យបួសប្រគេនវត្តអារាមប្រគេនដីធ្វើវត្តតតមកអ្នកខ្លះកសាងវត្តអូតគីអ្នកខ្លះកសាងវត្តណែនិគមក្នុងនិគមស្ដៅនិគមក្រៅជ្រួយស្ដៅទួលស្ងាត់ឯជ្រួយមកទេថ្មគោលឯហ្នឹងនាំគ្នាកសាងវត្តទល់សពថ្ងៃហ្នឹងមកហ្នឹងប្រវត្តិសាសនាចូលមកបានយើងនាំគ្នាបួសតាមស្ដេចម៉ងនោះនឹកថាឲ្យតែណា9ធម្មាសោកនឹងឯងឲ្យតែគេចុកបួស9ទាំងអស់9ណាញោមណាហើយបរិយាជាអាច9គេអនាគតទៅទៅកើតឋានសួគ៌ចុះមកបានបួសខ្លួនឯងរួចចាក់ទុកទោសទៀតហើយចឹងអានេះសង់បួសគេបានបនច្រើនណាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយភិក្ខុសង្ឃសរសើរនៅជុំជុំសរសើរថាយីព្រះអង្គប្រកែនោះបួសកើតពូជាស្ដេចសបោលុយកាក់មាសប្រាក់ប៉ុណ្ណឹងហើយមិនគិតដាល់ស៊ីចាយឲ្យសบายហឺហារត់មកបួសបានមកមិនអស់ព្រមអស់ចាមែនណាព្រះអង្គជុំជុំអ្នកបលឹងដល់ព្រះព្រះសួរថាអ្នកភិក្ខុសង្ឃធ្វើអីជុំជុំហ្នឹងអត់គិតរហស្សលរហទានភាវនាអីទេភិក្ខុសង្ឃថាព្រះអង្គអើយគេកំពុងថាសើព្រះអង្គថាព្រះអង្គមកបួសហ្នឹងប្រកែណាអត់ចោលទ្រព្យសម្បត្តិមកបួសបានព្រះអង្គថាអ្នកតថាគតប៉ុណ្ណឹងមិនទាន់អស់ចាទេហង្កាលកោតជាទេមយៈណាអស់ចាជាងនឹងទៀតនោះទីអាមិនទៅព្រះអង្គកាលនោះព្រះអង្គសំដែងប៉ុណ្ណឹងព្រះអង្គនៅស្ងៀមភិក្ខុសង្ឃរតនីព្រះអង្គអស់ចាមិនព្រះអង្គសុំសំដែងមើលបានព្រះអង្គនិទានប្រាប់អាត្មាសំដែងកាត់សង្ខេបផ្ទៃថាអញ្ចេះប្របាទកាសិករាជនឹងសៅរាជអត់មានកូនសោះពីរនាក់ប្តីប្រពន្ធអគ្គមហេសីនឹងនាំគ្នាប្រពន្ធសមាទានសិល8ហើយនាំគ្នាបន់ស្រន់សុំទេវតាឲ្យបានកូនមួយដល់តែក្តៅដល់ទេវតាទេវតាចាត់កូនមួយឲ្យមកចាត់ពពុទ្ធិសាស្ត្រនឹងឲ្យមកដល់តែចុះមកកើតបានតែ3ខែស្ដាច់3មកកន្លែងកាត់ក្តីដាក់ទោសអានេះត្រូវវាយប្រណេះរំពាត់អានេះត្រូវចងអានេះត្រូវចាក់ប្រណេះដាវដាក់ទោសអញ្ចឹងកូននឹងតូចប៉ុណ្ណាស្ដាប់ឮញោមឲ្យភ័យញ័រខ្លួនតត្រាក់ដល់ភ័យញ័រខ្លួនដឹងថាអូកូនអញភ័យលែងឲ្យមកកូននឹងដឹងខ្លួនពិចារណាថាឪពុកអញធ្វើនឹងវោវមានទោសខ្លួនឯងធ្លាក់ទៅនរហើយដល់អញ្ចឹងលែងឲ្យយកកូនមកសាលាក្តីយកទៅដាក់នៅក្រោមស្វេតឆ័ត្រកន្លែងឡើងសោរាជកូនបើកភ្នែកមើលទៅលើឃើញស្វេតឆ័ត្រពិចារណាកន្លែងនេះកន្លែងអីចឹងអូកន្លែងស្ដាច់ហើយអញមកពីណាអញមកពីឋានសួគ៌ហើយអញមុនពីឋានសួគ៌មកពីណាអញមកពីនរោហើយអញមុនពីនរោនៅណាអញនៅកន្លែងហ្នឹងអញ្ចឹងពីជាតិមុនដំបូងកើតជាស្ដាច់នៅតំណងហើយដល់លបាបទៅធ្លាក់នរោឡើងពីនរោទៅឋានសួគ៌បានចុះពីសួគ៌មកកើតដឹងជាតិអូអញលែងធ្វើបាបហើយធ្វើម៉េចបើអញសោយរៀងទៀតអញមកក៏មានបាបទៀតហើយអញចង់ទៅបួសទៅធ្វើម៉េចចេះទេវតាជាម្ដាយជាមុនមកប្រាប់ថាកូនឯងធ្វើកោធ្វើខ្លងទៅកុំស្ដីកុំនិយាយបានបានបួសហេតុតែចង់បួសធ្វើកោធ្វើខ្លងធ្វើខ្វិនណាញោមណា6ទៅ10ឆ្នាំកូនស្ដាច់ដតីកូនអ្នកសេដ្ឋីដតីគេយកមកដាក់ទាំង500នាក់គេយកពីសោតប្រដាប់លេងចំណីអាហារបាយទឹកប្រដាប់ហូបចុកអាម៉េចក៏ប្រពន្ធទីស័តមិនខ្ចីមកមិនស្ដីមិននិយាយអស់6 10ឆ្នាំហើយស្ដាច់ឲ្យគ្រូទាយថាកូននឹងប្រកែណាកាលដើមអ្នកមានបុណ្យឥឡូវកូនមិនចេះនិយាយដល់អាយុ16ហើយក៏ហៅគ្រូហៅមកទាយទៀតគ្រូហៅនោះនឹកថាឯងនិយាយថាល្អប៉ុន្តែកូននឹងវាអាក្រក់អញ្ចឹងគឺមិនចេះដោពៀសបងអើយតាមពិតខ្ញុំព្រះអង្គដឹងកូននឹងកូនកាកណីទេមិនល្អទេប៉ុន្តែកូនព្រះអង្គសុំពីទេវតាទៅឲ្យលើប្រាប់ថាអាក្រក់មិនកើតបានជាខ្ញុំព្រះអង្គថាល្អទៅឥឡូវព្រះអង្គទុកកូននឹងអត់កើតទេតោះលយទៅកប់ទាំងរស់ដាក់អាទេសេះអពមង្គលបោះទៅជាប់ខាងលិចកប់ទាំងរស់ទៅបានស
្រាប់តាគមហេសីយំហ្មងម្ដាយអំបថាកូននឹងមិនកោមិនខ្លងទេព្រះអង្គឲ្យកូននឹងសុំឲ្យសោយរៀនបាន7ឆ្នាំមកស្ដេចមិនព្រម7ខែមកមិនព្រមសុំសុំនៅ7ថ្ងៃព្រមថាឥឡូវមើល7ថ្ងៃនឹងកូននឹងនិយាយអត់អីទេបើកូននឹងមិននិយាយថាយុទ្ធកបនៅតែមិននិយាយដល់ថ្ងៃទី7ម៉ែនឹងមកយំអោបកូនកូនហើយកូនម៉ែដឹងច្បាស់ថាកូនឯងមិនមែនកោមិនមែនខ្លងទេប៉ុន្តែកូនឯងធ្វើពើកូនឯងនិយាយបន្តិចមកកូនម៉ែយំ6ដល់10ឆ្នាំហើយណាម៉ែស្រឡាញ់កូនឯងម៉ែអាណិតកូនឯងណាកូនឯងនិយាយមកកូនឯងមានរឿងអីនិយាយមកកូននិយាយមកឲ្យម៉ែអស់ចិត្តកូននៅតែមិននិយាយដល់តែម៉ែនឹងយំយំទៅយំពួកខាងពួកខាងគេហៅថាពេជ្ឈឃាតនឹងដាក់ទឹមសេះបយកទៅមិនយកសេះអពមង្គលយកសេះមង្គលមិនច្រកលិចទៅច្រកកើតយកទៅដល់ជីកម្ដៅដាក់កប់កូននឹងទៅរស់កូននឹងដឹងខ្លួនណាអញដល់ពេលហើយគេលះបងចោលហើយបើអញ្ចឹងអញអាចចេញបួសបានណាយកដៃកម្រើកកម្រើកកម្រើករួចដៃកម្រើកដៃស្ដាំរួចមកច្បាច់ដៃឆ្វេងកម្រើកដៃឆ្វេងរួចយកមកច្បាច់ជើងស្ដាំកម្រើកជើងស្ដាំរួចច្បាច់ជើងឆ្វេងកម្រើករួចបានចុះមកថ្វាយខោអាវស្លៀកពាក់ស្អាតលឹងដូចទេវតាសាក់កម្លាំងបន្តិចមើលសិនហោអីសាក់បានចាប់អទេសលើកអទេសឡើងប្រវល់វល់ខ្ញាល់ដូចជាប្រវល់ដបងដល់អញ្ចឹងដើរទៅពីក្រោយខ្នងអ្នកជីកដោយសង្ឃឹមថាទោះបីវាចាប់អញញាត់ដៅនឹងក៏ចាប់មិនឈ្នះអញដែរអញទុកតល់តែឈ្នះនឹងដើរទៅពីក្រោយសួរថាណែលោកលោកជីកដៅធ្វើអីនោះអាពួកជីកដៅនឹងមិនងាកមើលផងហាជីកដៅកប់កូនស្ដាច់ហាតែមិនទៅកប់កូនស្ដាច់កូននឹងវាកោថ្លង់វាខ្វិនទុកនៅនំចង្អាយគេឲ្យយកមកកប់ចោលនឹងកូននឹងថាណែលោកមិនត្រូវធ្វើអញ្ចឹងទេយើងដែលជ្រកក្រំតាមឈើណាមិនត្រូវកាច់តាមឈើកាប់មែឈើនឹងទេអញ្ចឹងរស់នៅក្រមប្របត្តិការសកលរាជក្រមការត្រួតត្រារបស់ស្ដេចការសកលរាជយើងមិនត្រូវរមិលគុណទេមិនត្រូវរមិលគុណបន្ទោសកប់កូនស្ដេចនឹងទេពីនោះខ្ញុំលឺអញ្ចឹងណាក៏ចេះអីបដៅអញនេះងាកមកមើលទីទៅមកពីណាមកនោះស្អាតណាយើងនឹងហ្នឹងយើងនឹងឯងដែលណៃប្រងកប់ហាអញ្ចឹងព្រះអង្គអត់មានកោផងព្រះអង្គអត់ខ្លងផងអត់ខ្លងទេយើងហ្នឹងស្រាប់ឲ្យចុះព្រះអង្គតង់ទៅវិញព្រះអង្គកាលណាព្រះអង្គទៅវិញខ្ញុំព្រះអង្គបានលៀបសក្ការៈខ្ញុំព្រះអង្គបានរង្វាន់តង់ទៅវិញព្រះអង្គយើងមិនទៅទេអាម៉ាទៅប្រាប់ឲ្យពុកយើងវិញទៅថាយើងរួចខ្លួនហើយគេបោះបង់ចោលហើយយើងសុំបួសអាម៉ានឹងប្រមូលទៅម្បានក៏ត្រឡប់ទៅវិញទៅប្រាប់និយាយពីម្ដាយក្រោយទៅពីគេយកកូនចេញបាត់នៅឈរទាំងផ្លូវនឹងចាំមើលស្រាប់តែឃើញអាទេសេះមកទៅទេធ្លាក់ខ្លួនក្តុកក៏មកធ្លាក់ស្លាមមកកូនអញគេកប់បាត់ហើយកូនអញរត់ទៅសួរអាម៉ាត់អាម៉ាត់យកកូនយើងទៅកប់កូនយើងពង្រះណាកូនយើងស្ដីណាអាម៉ាត់ថាពនាងអើយពនាងកូននឹងមិនកោមិនខ្លងទេស្អាតណាស់ពនាងពីមែនទេអាម៉ាត់យីកូនចេះនិយាយដូចជឿតែមើលស្រាប់ក៏ស្ដាច់នាំគ្នាទៅទៅមកនាំគ្នាទៅឯណោះបោះផ្លែជាតបោះកាប់មែកឈើយកមកក្រាលធ្វើកន្ទែលកន្លែងទទួលភ្ញៀវយកស្លឹកឈើដាំធ្វើថ្នាំដាំធ្វើទឹកសម្រាប់ហូបទទួលភ្ញៀវស្រាប់តែពួកស្ដាច់ទៅដល់លើកអាទឹកស្លឹកឈើយកមកទទួលស្ដាច់ខាត់ថាណែព្រះអង្គព្រះអង្គវ័យក្មេងមានទ្រព្យសម្បត្តិមានរូបឆោមល្អព្រះអង្គមិនគួរមកបួសលំបាកទេណាត្រឡប់ទៅវិញត្រឡប់ទៅវិញទៅសោយរាជសម្បត្តិអាចធ្វើបុណ្យអីក៏បានដែរឥឡូវយល់អញ្ចឹងក៏យល់ស្ដាច់ថាព្រះអង្គខ្ញុំព្រះអង្គទៅសោយរាជជាមួយស្រីស្នំក្រមមកាសបាយមករយៈខ្ញុំព្រះអង្គត្រូវធ្លាក់នរករាប់លានឆ្នាំខ្ញុំសុខចិត្តដែរទេខ្ញុំអត់ទេខ្ញុំឆ្អែតហើយខ្ញុំចង់បួស
ដល់តាហេតុតែចង់បួសនិយាយទៅមិនស្ដាប់ឯណោះបញ្យលពីអានឯសងសុំបីតែព្រះអង្គហ្នឹងក៏នៅមិនបានប្រមាណឆ្នាំទៀតដែរព្រះអង្គមុខក៏នឹងស្លាប់ទៅហើយក្រោយពីស្លាប់ទៅមិនស្រួលអត់បានមកមនុស្សទេទៅនរកប្រែរាប់លានសែនឆ្នាំស្រេចលឿអញ្ចឹងបើអញ្ចឹងអញបួសដែរអាម៉ាត់ក៏អញ្ចឹងបើព្រះអង្គបួសខ្ញុំក៏បួសដែរបួសទាំងអស់គ្នាអគ្គមហេសីបួសដែរអាម៉ាត់អ្នកមកទាំងអស់បួសឬតំណាងដល់អ្នកសាអ្នកសាបាត់សាចូលទៅបួសមកទៅទឹកស្ដេច101នគរលឺថាវើយស្ដេចឯណោះកាសិការីគេបួសឲ្យបោះយើងលើកតបទៅវាយតាដើមយើងនគរលើកតបមកដល់ឃើញលោកឲ្យក្រហមព្រាបជ្រះថ្លាពេកសុំបួសទាំងអស់គ្នាអញ្ចឹងថាលើកមកវាយគេមកឃើញគេបួសជ្រះថ្លាបួសទាំងអស់គ្នាក្រហមពេញព្រៃណែបងលើកឡើងថាមើលអស់ចាហ្នឹងកាលហ្នឹងអស់ចាជាងហ្នឹងហើយអញ្ចឹងបានលើកពីអានឯសងភ្នោះហ្នឹងវាអស់ចាអញ្ចឹងញោមណាអស់ចាណាបងលើកឡើងសំដែងប្រាប់អញ្ចឹងបានបញ្យលពីអានឯសងអ្នកណាបួសហ្នឹងបីតាព្រះអង្គកើតជាតិចុងក្រោយនឹងឃើញទេវទូតទាំង4ព្រះអង្គរមជោបាយទៅបួសឲ្យតលតាបានឯអ្នក9គេមានក្នុងកាពីទេសនាព្រះ3និយាយមួយបែបក្នុងកាពីសត្រាសុបិនកុមារនិយាយមួយបែបកាន់តែនិយាយខុសគ្នាឥឡូវយកតាមសត្រាសុបិនចុះអ្នកបួសនឹងគឺថាជួយជាតិជួយសាសនាជួយបានបុណ្យកុសលដល់ឪពុកដល់ម្ដាយផងដល់ខ្លួនយើងផងព្រះអង្គថាសំដេចភគវីស្ដេចស្ដែងទេសនាគាថា4បទថាភិក្ខុអើយចូលគ្នាយើងគត់ស្ដាប់ធម៌កំណត់ផលភ្នោះនោះណានរូសប្បរោះសធាស្រាច់ស្រោះបំបួសទាសាបានជាសាមណេរបាន4ប្រការប្រកបកัปបាជាសាមណេរនិញោមណាហាហើយបានបួសជាភិក្ខុថ្មីសិលសំប្របីផលនោះចម្រើនឡើងច្រើនជាថ្មីបើនឹងសដីថាបាន8កាប់បើនិយាយពីបួសកូនខ្លួនបួសអ្នកដតីឲ្យឡើងជាសាមណេរក្នុងសត្រានោះថា4កាប់ប៉ុន្តែបើនៅក្នុងកម្ពីខែ3ទេសនាគេថាបានដល់8កាប់បួសកូនខ្លួនឯងគេថានរូសប្បរោះសធាស្រាច់ស្រោះបបួសកូនប្រុសសប្បរោះស្នែស្នងបានជាសាមណេរបានផល8ជាភិក្ខុថ្មីសល់កំ7ផលនោះចម្រើនកើនឡើងជាថ្មីបើនឹងសដីថា16កាប់បើបួសកូនខ្លួនឯងទៅជាភិក្ខុបានផល16កាប់បើបួសកូនអ្នកដទៃទៅជាភិក្ខុបានផល8កាប់មកកាប់នឹងញោមសោយបន់មកអាយុផែនដីតាំងពីផែនដីកើតរហូតផែនដីឆេះមិនដឹងប្រមាណលានឆ្នាំទេអញ្ចឹងសោយបន់កសលខ្ពងខ្ពស់អញ្ចឹងជានីជានក់គឺម្ដាយឪពុកនឹងបានសົບបានដោះរួចលែងទុកដោយសារអានិសង្ឃដែលប្រមោះកូនហ្នឹងហើយអញ្ចឹងម្ដាយឪពុកនឹងបានឯអ្នកណាបួសប្ដីបួសប្រពន្ធជាសាមណេរបានផល13កាប់ហើយបើសិនជាបួសនឹងបួសប្ដីបួសប្រពន្ធបានជាភិក្ខុបានផល30កាប់ហើយស្រីបួសប្រពន្ធណាស្រីបួសប្តីជាភិក្ខុទៅហើយប្តីបួសប្រពន្ធជាភិក្ខុនេះបានផល30កាប់ឯអ្នកបួសខ្លួនឯងអ្នកដែលមានទធាជ្រះថ្លាបួសខ្លួនឯងបានអានឯសង32កាប់ដែលក្នុងកំណាបក្នុងសត្រានោះគេថាទោះអ្នកឯណាទធាជ្រះថ្លាបំបួសអាត្មាហ្នឹងបានផល30សងជាសាមណេរអងជាភិក្ខុអង60សែនកាប់បើបួសជាភិក្ខុបាន60សែនកាប់តាមពិតទៅក្នុងសត្រាកំណាបគេជួនល្អណាស់អាត្មាខានសម្ដែងយូរវាផ្លិចអស់ទៅមើលយូរហើយខ្ញុំណាអញ្ចឹងអានិសង្ឃអញ្ចឹងឯអ្នកដែលមកជួយគេនេះមិនមែនកូនមិនមែនចៅមិនមែនអ្នកដើមបុណ្យ9ទេប៉ុន្តែមកជួយគេបានអានិសង្ឃមកកាប់អ្នកជួយហែហោមអមដំណើរបានអានិសង្ឃមកកាប់អ្នកបួសចៅអ្នកបួសក្មួយបានអានិសង្ឃពី6កាប់ទៅ8កាប់ណាខ្ញុំណា
ចឹងបានអានិសងសិតតែមកកាប់សិតរាប់កាប់អញ្ចឹងហើយមកកាប់មកកាប់នឹងបានមួយអាយុផែនដីមិនធម្មតាទេកើតឡើងមានទ្រព្យសម្បត្តិមានយសស័ក្តិមានបរិវារឡើងគេបានឡើងតំណែងគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូររូបក៏ស្អាតបញ្ញាក៏ឆ្លាតនឹងឯអានិសងអ្នកពំពោះគេញោមឃើញណាហើយយើងធ្វើបុណ្យជាងកាលបានបុណ្យមួយជាតិពីរជាតិប៉ុន្តែបើធ្វើបុណ្យបួសបានអានិសងសិតទៅរាប់កាប់អញ្ចឹងបានជាគេនិយមពំពោះកូនគេណាមិនថាតែញោមទេឲ្យអាត្មាអាត្មាពំពោះទាំងអស់ហ្នឹងអាត្មាចង់បានអានិសងដែរព្រោះអ្នកពំពោះគេបានទៅរាប់កាប់អ្នកជួយដាំជួយចាក់ជួយចែកជួយលីជួយសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពេងដល់ចិត្តជ្រះថ្លាបានអានិសងមកកាប់ដែរហោហើយរហូតជួយខ្នះខ្នែងគេទៀតព្រមទាំងចូលបុនគេខ្លះទៀតបាន6កាប់ទៅ8កាប់ទៀតញោមណាឃើញណាហើយតាំងពីអ្នកភ្លេងអ្នកផ្លាត់ដោយបើលេងវាយភ្លេងដេញដំប្រគំផ្លំកោតពិនទៀតអានិតកងស្គរត្រជាបៃឈ្មោះខឹមឆៃយ៉ាំលបានឡាំជីគេសពបែបយ៉ាងបានបុនបានអានិសងកាត់ថ្លៃមិនបានអ្នកមកជួយចាក់ជួយចែងលាងចានឆ្នាំងលាងប៉ាន់លាងពេងចិត្តបលែផ្លែឈើអ្នកដាំអ្នកផ្លោស្លុកថែមប្រហុកថែមអំបិលថែមប៊ីចេងទាំងចាស់ទាំងក្មេងសុទ្ធតែបានបុនបានអានិសងកាត់ថ្លៃប៉ាន់ប្រមាណមិនបានទេហើយចឹងអានិសងផលភ្នោះនេះច្រើនណាស់សូមប្រគុណម្ចាស់នឹងនិមន្តជ្រាបបើសំដែងទៀត2ម៉ោងមិនអស់ផងសូមនិមន្តទទួលសាធុស្ដាប់អានិសងនៃការធ្វើបុណ្យបំពោះមានសពគ្រប់ទាំងអស់អនុថែតែបានសំដែងរៀបរាប់មកបាយបាញ់ញាតិញោមទាំងអ្នកមានបំពោះប្តីទាំងអ្នកបំពោះប្រពន្ធហើយទាំងអ្នកបំពោះកូនបំពោះកូនអ្នកដតីអ្នកបំពោះចៅសិតតបានបុតបានអានិសង្ឃទាំងអស់តែក្នុងនេះក៏មានសំណួរសាកសួរបន្តិចទៅទៀតមួយសំណួរទៀតទេអញ្ចែញោមក៏ឆ្ងល់ឆ្ងល់ឲ្យខ្ញុំកូណាក៏ធ្លាប់ឮដែរថាអ្នកដែលធ្វើបុតបំពោះកាលណាបើមិនបានទិញស្បង់ទិញស្បៃត្រៃជាពូបំពោះកូនទេនោះអត់បានបុនអត់បានអានិសង្ឃទេឬគេថាអញ្ចឹងហើយតើអត់មែនឬក៏មិនមែនហើយបើបើសិនជាបានបានយ៉ាងណាដែរអានឹងប្រកេនអនុថែហើយប្រកេនអនុថែបញ្ចប់ពធទេសនាតែម្ដងទៅព្រោះអនុថែត្រូវអានឈ្មោះអានអីជាបន្តទៀតសូមរិទ្ធិនិមន្តតាមពិតទៅស្មានរួចខ្លួនដែរហើយអេញាតញោមប្រញាប់ទៅផ្ទះសញ្ញោដៃមកអាចប់ត្មងពុទ្ធបរិស័ទទាំងឡាយប្រគុណម្ចាស់នឹងសួរដល់ហើយបើញោមខឹងជាកំខឹងអាត្មាញោមនឹកថាលោកគ្រូអីមួយនោះមានរៀងធាត់រៀងសនោះសួរគេសួរមិនឈប់សោះបានសួរគេប្រងមកគេចប់អីយ៉ាងហើយបើអញ្ចឹងទេញោមបើអាអន់តូតុនសពុនបតីអីអាត្មាមិនដឹងទេប្រគុណម្ចាស់អ្នកសួរឯងញោមណាហើយប្រគុណម្ចាស់ហ្នឹងត្រត់ឡើងបើកតកលយាននិមិត្តស្ដាប់ហ៎ម៉ោង8យប់អីហ្នឹងលឺរាល់ថ្ងៃអាត្មាហ្នឹងក៏បើកស្ដាប់ដែរផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតពេញពិភពលោកពុទ្ធបរិស័ទរឿងនេះវាជារឿងចែកបុណ្យគ្នាឧបមាដូចយើងធ្វើបុណ្យអញ្ចឹងយើងធ្វើបុណ្យបានបុណ្យហើយបើមានគេចូលដែរយើងបានឲ្យគេបានបុណ្យផងអញ្ចឹងអ្នកបបួសកូនប៉ុន្តែមានគេសុំចេញត្រៃចេញជាពរចេញបាបសួរថាយើងអត់បុណ្យណាយើងនឹងវាបានបុណ្យមិនអត់ទេក៏ប៉ុន្តែយើងចែកគ្នា
បើយើងមិនឲ្យគេចាញ់ទេបានបុណ្យតែម្នាក់ឯងហ្នឹងហើយដល់តែយើងឲ្យគេចាញ់ដែរបានបុណ្យដល់គេផងដែរអញ្ចឹងយើងនេះបានបុណ្យពីចិត្ត2ជាន់បានទី1ជ្រះថ្លាឲ្យកូនបួសអាហ្នឹងបានម្សាបានទី2រំលែកបុណ្យហ្នឹងឲ្យអ្នកដទៃប្រៀបដូចថាបុណ្យហ្នឹងជារបស់មួយយ៉ាងដែលយើងមានហើយបើយើងមានរបស់មួយយ៉ាងដូចយើងមានលុយឲ្យលុយទៅគេมันបានបុណ្យហើយបើយើងមានបាយឲ្យបាយទៅគេมันបានបុណ្យឥឡូវយើងបានបុណ្យនឹងហើយយើងឲ្យបុណ្យទៅគេបានបុណ្យមួយជាន់ទៀតណាញោមក្តាមានកូនបុស្សឲ្យចែកគេបានបុណ្យផងទៅបានបុណ្យទាំងអស់គ្នាហើយផ្សារសាច់ផ្សារឈាមជាញាតិមិត្តកុំឲ្យជាតិក្រោយទៅកើតជាទេវតាកើតម្នាក់ឯងញោមបើថាទៅទេវតាមានទេវតាគេនៅក្បែរក្បែរដែរអានឹងល្អប្រយ័ត្នតែគេឲ្យទៅកើតជាទេវតានៅកណ្ដាលសមុទ្រម្នាក់ឯងអត់មានអ្នកនិយាយជាមួយទេហើយសង្ឃឹមទេវតានឹងប្រើទូរស័ព្ទនឹងអត់ផងហ្នឹងបើអញ្ចឹងទេតើតើវាមានគ្នាគ្នាអញ្ចឹងដែរហើយជួនកាលកើតមកជាមនុស្សអត់កូនទៅទៀតហើយមិនស្រួលមានកូនក៏ក្រញាតទៅទៀតហើយអញ្ចឹងមកពីយើងមិនចេះផ្សារញាតបើអញ្ចឹងផ្សារញាតទៅមិនអត់បន់នេះបានបន់ប៉ុន្តែចែកញុំលែកគ្នាណាញុំណាអានឹងមិនអីទេកុំឲ្យយល់ច្រឡំថាទេអញបានពេញត្រៃអត់បន់អត់ទេយើងអ្នកចំណាយកូននៅបួសទៅហើយរឿងអីអត់បានបន់ធំជាងគេណាគ្រាន់តែចែកបន់ដល់គេទេហើយចែកគ្នាទូលទៅក៏បានបន់ដែរហើយសុំថ្លែងអំណរគុណញោមបាន